សូមក្រាបថ្វាយបង្គំព្រះធេរៈគ្រប់អង្គដែលនិមន្តចូលរួមមើលព្រះកាយចម្រើនពរដល់ញោមប្រុសស្រីគ្រប់គ្នាដែលចូលរួមមើលដែរក្នុងការ live ពេលនេះមានសំណួរដែលកើតចេញពីញោមប្រុសម្នាក់គាត់ត្រូវការចង់ដឹងពាក់ព័ន្ធអធិបតេហៈក្នុងពុទ្ធសាសនាដូច្នេះជាពីការបកស្រាយមិនកើតទេការ live បកស្រាយពន្យល់ធម៌កន្លងមករបស់អាត្មារយៈពេលជិត4ឆ្នាំ3ឆ្នាំជាងចេះតែបញ្ជាក់ពីការនិយាយរឿងហ្នឹងដោយសារថាវាពិបាកក្នុងការបកស្រាយពិបាកបញ្យលផុតចាកវិស័យរបស់ពួកអ្នកមិនមានវាហើយក៏មិនឃើញពីភាពចាំបាច់ពេកទេមានន័យថាបើយើងដឹងពីវាយល់ពីវាឬក៏អត់ក៏មិនជាបញ្ហាក៏ចេះតែជៀសជៀសហើយការនិយាយបោះថ្មកន្លងមកបញ្ជាក់រឿងហ្នឹងខ្លាំងណាស់ទោះបីបានដឹងពីរឿងហ្នឹងសិក្សាក្នុងពុទ្ធសាសនាទៅជួបប្រទេសច្រើនក៏ដោយក្រុមហេតុផលថាពេលណាដែលមនុស្សម្នាដែលខ្វះការយល់ដឹងគ្រប់គ្រងចិត្តម្ដងមានការយល់មានការទទួលដឹងលើពីរឿងហ្នឹងទៅវាទៅជាយកអណ្ដឹងទៅសាងពីភាពភ្លុកភ្លឹកឲ្យកើតឡើងពួកខ្មែរយើងហ្នឹងវាចេះតែរត់រករឿងយ៉ាងត្រាច់ផងមិនចូលចិត្តពឹងពាក់លើអ្វីដែលជាក់ស្ដែងហើយជារបស់ខ្លួនទេចូលចិត្តតែបោះចិត្តទៅក្រៅរកទីពឹងពីក្រៅមកវិញដែលវាខុសពីដំណើរការបង្រៀនរបស់ពុទ្ធខ្ញុំក៏ចេះតែជាជាប៉ុន្តែដោយសារមានញោមគាត់សួរដេញដោលពេកហើយក៏គិតឃើញថាសំគួរបកស្រាយក៏បកស្រាយជុំនេះសម្រាប់ញោមអ្នកចូលរួមមើលខ្ញុំអាចសួរនាំបានណាញោមមើលទៅលើប្រធានបទបន្តិចស្មាននិយាយអំពីបដិហាក្នុងពុទ្ធសាសនាបន្ទាប់មកក៏និយាយថាតើអធិបដិហាហ្នឹងមានមែនអត់ប្រពន្ធមានអធិបដិហាទេវិខុសងខ្លះមានអធិបដិហាទេរឿងរឹតរឿងស្អីស្អីហ្នឹងតើមានប៉ិតប្រកបអត់តើក្រោមហេតុផលដូចមិនដេចមិនទៅខុសមិនទៅត្រូវហើយនិយាយនេះជាបទវិភាគឲ្យហេតុផលទៅញោមទេមិនមែនឲ្យជឿតាមទេខ្ញុំប្រយ័ត្នការស្ដាប់បន្តិចចាត់ទុកថាការ live បោះថ្មនេះដើម្បីរក្សាវីដេអូទុកឆ្លើយតបចំពោះម្ចាស់សំណួរដែលចង់គាត់អាចនឹងចូលមើលពេលក្រោយខ្ញុំអាចនឹងចាប់ផ្ដើមសួរពីអ្វីដែលចង់សួរពីពេលឥឡូវនឹងបានមិនថាសំណួរអ្វីក៏ដោយពាក់ព័ន្ធពុទ្ធសាសនាហ្នឹងឥឡូវចេះខ្ញុំមុននឹងបញ្យលអំពីបដិហានឹងជាអ្វីយ៉ាងម៉េចខ្លះអធិបដិហានឹងវាយ៉ាងម៉េចប្រពុតមានអធិបដិហាឬទេហើយវាមានប្រយោជន៍របស់វាយ៉ាងម៉េចនាំមកឬទុកទោសយ៉ាងម៉េចអានឹងនិយាយរឿងរ៉ាវខ្លះជាប្រវត្តិសាស្ត្រក្នុងពុទ្ធសាសនានឹងត្រួស2ទៅ3រឿងដើម្បីយកជាអំណះអំណាងមកបញ្យលរឿងនឹងខ្ញុំក្រោយអំពីប្រពុតត្រាស់ដឹងដំបូងខ្ញុំនិយាយទៅស្ដាប់ក្រោយពីព្រះត្រាស់មកអត់និយាយពីខាងដើមណាទេវិញឆ្ងាយណាស់និយាយចាប់តាំងពីថ្ងៃដែលប្រពុតជាគ្រូនៃពុទ្ធសាសនិកត្រាស់ដឹងមកថ្ងៃ15កើតខែវិសាខហ្នឹងក្រោយពីត្រាស់ដឹងមកម្អងឯងពុទ្ធអត់មានសាវកដៃឆ្វេងដៃស្ដាំអីក្បែរខាងទេព្រោះអត់ទាន់មានអ្នកណាដឹងថាព្រះអង្គត្រាស់ទេក្រៅអំពីពួកទេវតាចំណែកអ្នកដែលជាចំណិតគេហៅថាបញ្ញវគិព្រាមដែលចេញបួសតាមនោះក៏រត់ចោលអស់ហើយពួកប្រពុតអង្គយើងចេញបួសអាយុ29ឆ្នាំចេញបួសធ្វើតុករកិរិយាបើណេះថាស្វែងរកផ្លូវត្រាស់ដឹងឲ្យធ្វើបាបខ្លួនឯងនឹងអស់6ឆ្នាំយ៉ាងអាយុម៉ាខ្ញុំ25ឆ្នាំអត់ត្រាស់ដឹងហេ35ឆ្នាំក្រោយពីការត្រាស់ដឹងភ្លាមម្អងឯងគុតអត់មានអ្នកនៅក្បែរខាងទេហើយក្រោយពីត្រាស់ដឹងភ្លាមនឹងក៏អត់មានទៅសម្ដែងធាត់ដែរខ្ញុំចំណាយពេលវេលាចំនួន7អាទិត្យ7សប្ដាហ៍49ថ្ងៃក្នុងការធ្វើពុទ្ធកិច្ចមិនថារឿងផ្ទាល់ខ្លួនលោកវាដូចថាបើយកគ្រូបង្រៀនយើងស្ដាប់មិនយើងរៀនចប់ប្រឡងជាប់ហើយយើងចេញបរិយាភ្លាមណាយំហើយនោះក៏មានរៀបចំកិច្ចការរបស់ខ្លួនដែរមែនទេ
ត្រៀមជើងព្រួលរៀបចំមេរៀនត្រៀមចិត្តត្រៀមកាយអិរិយាបថដើម្បីទៅផ្សព្វផ្សាយព្រះពុទ្ធអង្គយើងនឹង49ថ្ងៃអត់មានដែងធေါ်ប្រាប់ណាទេក្រោយតែពីអង្គុយក្រោមដើមពោក្រោមដើមឈើនេះខ្លះដើមឈើនោះខ្លះពិចារណាធေါ်ឡៃខ្លះចំណាយពេល7អាទិត្យផុតដល់ពីនោះមកបានចាប់ដើមចាប់ដើមថាអញគួរបញ្យលធေါ်ដល់ណាមុនគេខ្ញុំរៀនស្ដាប់រឿងអញ្ចឹងខ្ញុំរៀនកត់សម្គាល់ទៅលើគោលបំណងរបស់អ្នកត្រាស់ដឹងណាត្រាស់ដឹងហើយមិនមែនថាអញទៅហោះឲ្យណាមើលទេត្រាស់ដឹងហើយគាត់ថាអញបញ្យលណាគេនេះឃើញឃើញឃើញការជួយមនុស្សកត់សម្គាល់ដំបូងគឺការបញ្យលគេមកដល់ពេលឥឡូវយើងវាកំសត់បន្តិចថាកំសត់ក៏កំសត់ចាស់ព្រោះនៅផ្ទាល់ហើយនៅតែមានរៀនបើប្រពន្ធនៅផ្ទាល់វាក្រាន់បើទៅត្រង់ថាព្រះអង្គអាចដឹងថាគួរញ៉ៃមិនបញ្យលមិនមានឧបនិស្ស័យមិនហើយប្រពន្ធវាមិនដូចមនុស្សធម្មតាណាប៉ុន្តែមកដល់ឥឡូវមានព្រះអង្គមានមេរៀនទេប៉ុន្តែទោះមានព្រះអង្គក្តីមានមេរៀនក្តីការជួយបញ្យលទេនិយមហើយយើងពុទ្ធសាសនិកមិនដឹងជារត់រកអីទេរត់រកមិនដែរត្រូវផ្លូវសោះចេះតែរត់រករត់ខ្ញុំគាត់ថាអ្នកមានរត់នឹងជួយជ្រោមខ្មែរអញ្ចឹងហ៎ការបានឈប់ឈួតទៅស្រុកខ្មែរយើងញោមកុំថាឲ្យគេមានរត់មកជួយញោមទោះបីតែញោមមានរត់ក៏ជួយខ្លួនឯងបានដែរកុំថាមាននរណាមួយគេមានរត់គេមិនជួយយើងណាញោមទោះបីតែញោមគ្រប់នេះហោះគ្រប់គ្នាក៏ដោយកុំអាចជួយបានដែរដោយភាពល្ងងរបស់ញោមទោះបីញោមចេះហោះក៏អាចកែបានដែរពេលដែលយើងចេញធ្វើអីម្ដងនាំផលវិនិច្ឆ័យមកនាំដោយសារធាតុល្ងងហ្នឹងអាធាតុល្ងងហ្នឹងមិនអាចបំបត្តិទៅដោយសារដល់ទេទាន់ទេតែមើលអាត្មានឹងប្រាប់ថាបារិហានគេប្រើក្នុងន័យបែបម៉េចហើយនេះបានប្រពន្ធជាដើមហ្នឹងមានប្រើបារិហាដែរទោះបីតែញោមគ្រប់នេះចេះហោះឬមានណាមួយចេះហោះញោមក៏ញោមនៅដូចដើមអញ្ចឹងអ្នកស្រុកយើងនៅដើមចរិតមិនចរិតអញ្ចឹងហើយស្រុកត្រកទេមួយវិនិច្ឆ័យឬមិនវិនិច្ឆ័យអាស្រ័យលើចរិតមនុស្សគំនិតមនុស្សចរិតមនុស្សការប្រព្រឹត្តរបស់មនុស្សអញ្ចឹងបើទោះបីថាពួកយើងចេះហោះណាញោមក៏យើងនៅតែដូចដើមអានឹងនិយាយស្កាត់ទៅមុនហើយដែលចេះរំពឹងថាមានអ្នកហោះអត់ជួយបានណាជប់ឈួរទៅបើឯងខ្លួនឯងចេះហោះក៏ឯងបាត់ល្ងងដែរស្រុកយើងនៅប៉ុណ្ណឹងអោះឥឡូវនិយាយសិនក្រោយវិពុទ្ធត្រាស់ដឹងឲ្យមកអង្គឯងគុតណាញោមប៉ុន្តែការជួយនឹងដាក់ចិត្តថាជួយនរណាមុនគេជួយនរណាមុននរណាដែលគួរជួយមុនវាមានលំដាប់ឲ្យវាអញ្ចឹងណាជួយហើយប៉ុន្តែមើលដែរគួរជួយនរណាមុននរណាអាចជាងគេញោមធ្លាប់ធ្វើកសិករឬអ្នកដាំស្រែដាំចំការដែរពេលញោមប្រមូលផលណាមែនចេះបេះគ្រប់តែផ្លែណាយើងមើលដែរណាគួរបេះបានណាគួរបេះមិនបានណាមុនណាក្រោយវាមានលំដាប់យ៉ាងដែរណាមែនចេះសំដែងធွာតាពីអញ្ចឹងទេដូចថាដូចលោកដូចថ្មអញ្ចឹងមិនដឹងថាញោមយ៉ាងម៉េចទេអាចចេះតែនិយាយទៅប៉ុន្តែពុទ្ធព្រះអង្គពិសេសត្រង់ថាមើលដឹងបងថានេះគួរមុនគេនិយាយពីអីចំចំយ៉ាងហ្មងវាផ្លែកយ៉ាងហ្នឹងដល់ពេលអញ្ចឹងត្រួតមើលណាគួរជួយមិនគេដបងដៃត្រួតមើលគ្រូរបស់ខ្លួនខ្ញុំពោះចេញបោះដបងហ្នឹងពោះចេញបោះដបងមានគ្រូទេតាប៉ុន្តែគ្រូបង្រៀនក្នុងវិស័យលោកីទេបង្រៀនខាងឈាននេះសមាធិសមាអីចឹងមានដែរអាស្រ័យគ្រូនឹង2ទៅ3អ្នកដែរដល់ពេលពិចារណាមើលគ្រូទៅគ្រូនឹងងាប់អស់ហើយចាស់ហើយនោះពួកការបរៀនព្រះអង្គគ្រូចាស់អស់ហើយនឹងពេលលោកពុទ្ធត្រាស់ដឹងគ្រូងាប់អស់ហើយនឹងហើយគ្រូងាប់នឹងសួរតើកើតណាណោះតើកើតអសញ្ញ័យសត្វជាប្រភេទសត្វអេលៀនមកពួកដែលអាចប្រើចិត្តវិញ្ញាណនឹងមកស្រាក់អាស្រ័យតាមតាជាចឹងស្រាប់តែលេងបានទេញោមចានហេតុផលមើលប្រហែលប្រពុតណាពេលជួយនារីម្នាក់ក៏តោងអាស្រ័យអ្នកនឹងមានតិចដែររឿងសាច់តិចនឹងវាមិនសំខាន់ពេកទេសំខាន់ត្រង់ថាចេះស្ដាប់ហើយរឿងតិចតិចមិនតិចទៅសំខាន់ត្រង់ថាអ្នកមានតិចហើយចេះស្ដាប់អត់ខ្ញុំគិតមើលប្រពន្ធនៅជាងោណាដែលយើងចេះថាអស់ចាប្រហែលនោះដល់ពេលរកឃើញទៅថាអ្នកអាចអត់មានតិចជួយមិនខ្ញុំគិតមើលហើយយើងចេះថាកើតមិនតន់ប្រពន្ធអាចកំសត់នេះសំបីតាលើនឹងមានតិចនឹងមិនដែរចេះស្ដាប់គេស្ដាប់ឯងផងខ្លះណាគិតមើលហើយចុះបើព្រះអង្គគង់នៅខ្ញុំបើព្រះអង្គគង់នៅឧទោពុទ្ធគង់នៅតែតិចយើងមិនស្អើចេះស្ដាប់អីខ្ជិលស្ដាប់អីចឹងជាដើមគេជួយមិនគិតមិន
ពេលដែលព្រះអង្គត្រួតមើលពួកមើលអសញ្ញ័យសត្វនឹងឃើញថាជួយមិនបានទេពួកគិតថាជាសត្វអភ័ព្វត្រាស់ដឹងល្អពេកធ្លាប់ជាកូនសិស្សផងចង់ជួយគ្រូគ្រូខ្លួនឯងមានតែអត់ស្ដាប់អីបានយល់របៀបដូចថាជាសត្វដែលមានប្រភេទចិត្តសង្ងំតែនៅក្នុងបេះដូងណាដូចតែញោមដេកលក់ដេកលក់រហូតចឹងណារស់ដែរប៉ុន្តែចិត្តមិនធ្វើការមកខាងក្រៅទេជាជីវិតជីវ៉ាជាប្រភេទសត្វមួយដែរប៉ុន្តែមិនប្រើអវយវៈខាងក្រៅក្នុងការទទួលរំទេដល់ពេលចឹងសលេងនេះបញ្ចូលបញ្ចូលតាមទេជានេះហើយគិតជាហេតុជាផលហើយចុះបើមិនប្រើប្រព័ន្ធខាងក្រៅចឹងផងនឹងជួយមិនខ្ញុំគិតថាមានព្រះព្រះបញ្ចូលសក់ឲ្យចឹងមើលនៅស្គាមអ្នកស្រុកខ្មែរណាតម្រងជួរគ្នាបំណាច់ថាពួកឯងនឹងយកចេកយកធូបទៀនសពះអញរាល់ថ្ងៃសិលមិនអញដាក់ឲ្យចឹងហ្នឹងគិតចឹងហ៎ហើយខ្ញុំគិតលេងលេងបើខ្ញុំចេះតែរត់រោពួកខាងរិទ្ធអ្នកណាលើសព្រះខ្ញុំទូបារមីខាងណាក៏ដោយទេវតាក៏ដោយមារក៏ដោយព្រំក៏ដោយនេះក៏ដោយបារមីឥសីសច្ចាំងណាក៏ដោយខ្ញុំគិតថាប្រកែណាប្រកែណាប្រហែតាមព្រះបន្តទៅព្រះមកជួយមនុស្សជួយបែបណាខ្ញុំជួយបែបនិយាយស្ដាប់ខ្ញុំជួយយកវិញទេគិតមើលអត់តិចជួយបានផងនេះហេតុផលហើយចុះបើយើងជួយគ្នាក្នុងសង្គមជួយមិនមានអាចមានជួយការបង្រៀនការរៀនសំខាន់ផុតមានអញ្ចឹងអស់ត្រូវត្រឡប់មកវិញពេលដែលបងត្រួតមើលថាជួយគ្រូបានទេនៅឃើញនេះអ្នកចំណិតដៃស្ដាំ5អ្នកធ្លាប់តាមរាវជាបាយជាទឹកការមិនទាន់ត្រាស់ដឹងណាការថាបញ្ញវគ្គីហ្នឹងពួកអ្នកទាំងអស់ហ្នឹងព្រាមទេបោះបោះបែបខាងក្រៅទេនាំទៅរត់ចោលព្រះអស់ទំនុកចិត្តពួកយូពេកណាបោះទំនុកចិត្តទៅក៏រត់ចោលព្រះទៅដល់ពេលព្រះត្រាស់ដឹងបងទៅតាមក្រោយក៏បយលធម្មទេសនាទៅបន្តពីនងមកបរិស័ទជាតកាត់ច្រើនទៅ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 ឥឡូវអាត្មាលើករឿងរ៉ាវខ្លីៗមិនវែងឆ្ងាយទេសង្ខេបសង្ខេបថាប្រពុតនឹងធ្លាប់ប្រើបារិហាអត់ណាញោមធ្លាប់ប្រើបារិហាទេថាធ្លាប់ដែរព្រឹត្តិការណ៍ក្នុងពុទ្ធសាសនានេះមានច្រើនណាស់តែអាត្មាជាធ្លាក់រហូតបងម្ដាយនិយាយទេព្រោះវាមិនចាំបាច់នៅក្នុងសម័យដែលប្រពុតត្រាស់ដឹងហើយរៀងយូរបន្តិចណាញោមត្រូវការនិមន្តទៅសម្ដែងធម៌ទេសនាដល់ពួកអ្នកវាំងពួកព្រះអង្គខ្សែស្ដាច់ខ្សែឆ្លៃស្ដាច់ណាកូនចៅស្ដាច់ណាខ្សែឆ្លៃបោះស្ដាច់នឹងដូចថាយើងខ្សែខាងណានរោដមអញ្ចឹងព្រះអង្គមានខ្សែនរោដមព្រះអង្គខ្សែសាខ្យៈសាខ្យៈវងយើងនរោដមវងថាអញ្ចឹងក៏បានដែរណាអ្នកដែលមានសិទ្ធិឡើងក្រុងរាជសពថៃមកវិបីតកូនមកបីវងនរោដមស៊ីសវ័តហើយដឹងអីមួយទៀតអង្គឌួងអ្នកតវងពីហ្នឹងអាចឡើងក្រុងរាជបានថ្ងៃនេះប៉ុន្តែពុទ្ធអង្គយើងឈ្មោះសាខ្យៈវងហើយអ្នកវាំងទាំងអស់ហ្នឹងការពុនតន្ត្រាដឹងអើខ្លះចាស់ជាងខ្លះក្មេងជាងត្រូវជាក្មួយត្រូវជាអ៊ំត្រូវជាពូអញ្ចឹងតែតម្លាយដល់ពេលដឹងថាក្មួយដឹងថាប្រពុតមុនមកហ្នឹងមិនបានទទួលស្គាល់ថាព្រះអង្គជាប្រពុតស្អីណាក៏ចេះតែនឹកក្នុងចិត្តអ្នកវាំងគិតក្នុងចិត្តឲ្យអញជួបព្រះធ្វើមិនទៅវិញគួរស្ពះអត់មានអ្នកពួកខ្លួនឯងត្រូវជាអ៊ំត្រូវជាបេតុឆាបេតុលាអីចឹងមកអាយកោអាយកាយហ្នឹងគិតមិនព្រះអង្គក្មេងជាងក្នុងកាលហ្នឹងសក់នៅខ្មៅឡើយព្រះអង្គមិនទាន់ចាស់ណាដល់ពេលយ៉ងក៏រៀបឧបាយមួយឲ្យក្មេងៗនឹងគួយពីមុខមុខទៅខ្លួនឯងគួយឆាដូចយើងមើលបាល់ចឹងណាក្មេងៗសម្រាប់ទៅមុខអញគួយឲ្យសលឹមព្រោះដើម្បីកុំឲ្យពិបាកក្នុងការធ្វើអភិវឌ្ឍនកិច្ចថ្វាយគុំក្រាបលូននេះរឹងខ្លួនធ្លាប់តែគេសាពះនោះដល់ពេលទៅសាពះគេវិញពិបាកដែរខ្ញុំយំតែគ្មានទម្លាប់ក្នុងការវកខាត់សាពះគេសាពះឯងណាច្រើនឲ្យគេសាពះហ្នឹងពិបាកដែរណាមានពេលខ្លះចូលជំនុំចំណោមធ្វើយកការទៅរឹងប៉ែបែរបងក្មេងកូនរបស់ខ្ញុំដែលអត់បង្រៀនវាក្នុងសិលធម៌បែបហ្នឹងក្នុងសុជីវធម៌បែបហ្នឹងរឹងប៉ែប្រែហ្នឹងដែលពេលពួកសាខ្យះវាមានអ្នកមិនសាពះទេឯប្រពុតព្រះអង្គមិនទៅចង់បានការសាពះវពីគេទេខ្ញុំទឹកចិត្តប្រពុតចិត្តរបស់ព្រះរហន្តគ្មានចង់បានថាសាពះឯងចឹងទេបានតែយើងឯងយើងអាចគិតឲ្យអត់សាពះអញអានឹងបានតែយើងទេគិតយើងវាសើចមកចឹងចិត្តរបស់ប្រពុតអត់មានទៀមទាថាគេសាពះឬអត់ទេ
ប៉ុន្តែព្រះអង្គសម្លឹងឃើញថាឧបសគ្គនៃការពយល់ធម៌គឺពួកនឹងរឹងបងវាជាឧបសគ្គក្នុងការនិយាយគ្នាស្ដាប់មិនបានព្រោះវារឹងពេកអាចិតថាអញជាអ៊ំអញជាពូអញជាអីចឹងពយល់ធម៌កើតទេពយល់អត់ស្ដាប់ទេវាប៉ែចឹងវារឹងចឹងខ្ញុំតែសង្កេតដែរមានពេលខ្លះយើងអាចពយល់គេផ្សេងបានពយល់ម៉ែអត់បានទេណាខ្ញុំធ្លាប់យ៉ាងនេះខ្ញុំជាកូនចេះដឹងហើយអាចពយល់អ្នកស្រុកក្បែរខាងកែប្រែមនុស្សបានតែកែញាតិបានទេមិនមែនគ្រប់ញាតិតែញាតិខ្លះកែបានទេឯងនិយាយទៅក៏ដឹងខ្មួយខ្មួយលោកខ្មួយលោកខ្មួយអ្នកភូមិអ្នកស្ដាប់ធម៌អាត្មាណៃធម៌3ឆ្នាំអ្នកដែលស្ដាប់អាត្មាស្អអ្នកក្រៅស្រុកទេភូមិខ្លួនឯងដែរគាត់ដែរដល់ឯងតែបំផុតជួបគាត់លោកខ្មួយលោកចៅលោកមីលោកអីរបៀបចឹងភាពឆ្លស្នាលពេកអានោះគាត់ជាឧបសគ្គដែរមិនចាប់អរំពាក្យយើងនិយាយអាការគាត់ថាយើងត្រូវជាស្អីសាច់ញាតិរបស់គាត់អីចឹងទៅគាត់ស្ដាប់អីគាត់ខ្មួយអញសម្រាប់ពុទ្ធណាព្រះអង្គទទួលឧបសគ្គត្រង់នឹងមួយខ្ញុំត្រង់ថាសាច់ញាតិនឹងមានអ្នកពេកនិយាយវាមិនចូលខ្ញុំអញ្ចឹងពិបាកដែរណាមានពេលខ្លះយើងទៀបជាងគេដោយគុណវុឌ្ឍិមានន័យថាចំណេះដឹងទៀបជាងគេគាត់ជាហេតុធ្វើឲ្យគេត្រាប់យើងដែរទោះបីថាយើងនិយាយជាហេតុជាផលត្រូវក៏ដោយមានពេលខ្លះវ័យរបស់យើងតូចទៀបជាងគេនោះគាត់ជាឧបសគ្គមួយសម្រាប់អ្នកមានវ័យចាស់ជាងមានពេលខ្លះស្នាដៃរបស់យើងតិចជាងគេក៏ពិបាកនិយាយជាមួយអ្នកមានស្នាដៃច្រើនជាងទោះបីថារឿងដែលយើងនិយាយត្រូវក៏ដោយមានពេលខ្លះទៅអាភិបលបៃលបាយរបស់យើងវាតូចតិចពេកក៏ពិបាកចាក់ចូលជាមួយមហាជនដែលនិយមតភិបលបៃបាយគេចាប់អារម្មណ៍ទៅលើអ្នកណាដែលលបៃលបាយទើបគេយកចិត្តទុកដាក់ស្ដាប់បន្ទាប់មកបានជាហេតុផលយ៉ាងណាវាក្រោយហេតុហ្នឹងវាក្រោយអាការៈយកចិត្តទុកដាក់ស្ដាប់ហ្នឹងដល់ពេលឃើញថាយើងកញ្ចក់កញ្ចក់ណាអាថៃគេថាកញ្ចក់កញ្ចក់ច្រឡំមាត់និយាយថៃម៉ៃគេថាយើងកប៉ិកកប៉ុកអង្គកប៉ុកអីចឹងទោះបីថាយើងនិយាយត្រូវណាយើងអ្វីដែលយើងត្រូវនិយាយត្រូវមានហេតុមានផលល្អជាងអ្នកនិយាយផ្សេងផ្សេងក៏ពួកគេមិនស្ដាប់ដែរវាជាឧបសគ្គមួយពួកគេសម្រាប់ប្រមាលមើលយើងទៀតណាពេកມັນគួរឲ្យចាប់អារម្មណ៍នឹងការស្ដាប់មានពេលខ្លះទៅអាការនិយាយស្ដីរបស់យើងដែរវាប្លែកភាសារឹងភាសារៀងគ្រោតគ្រៀតមិនទន់ភ្លន់និងទឹកមុខដែរមិនរាក់ទាក់ជាដើមនោះក៏ជាឧបសគ្គបន្តិចបន្តួចសម្រាប់ការនិយាយពន្យល់ដែរប៉ុន្តែអ្នកនិយាយពន្យល់គេទៅតម្រូវរឿងយ៉ាងមិនកើតទេអ្នកយំអ្នកខ្លះគាត់ឲ្យតម្រូវចេះគាត់ណាចេះផងចោះផងអញតម្រូវតាមឯងគ្រប់គ្នាមិនអស់ពួកច្រើនយ៉ាងហ្នឹងឯងផងញឹមផងស្អីណាចុះឡាញ៉ាំតាមធម្មជាតិនោះត្រូវអត់ហ៎ចេះដល់ពេលប្រសាមពុទ្ធព្រះអង្គឃើញថាពួកញាតិរបស់ខ្លួនមានអ្នកច្រើនពេកណាញោមដល់ពេលអញ្ចឹងត្រូវសាងភាពអស្ចារ្យមួយស្អីក៏ដោយឲ្យតែប្លែកធ្វើមិនក៏ដោយឲ្យតែអ្នកទាំងអស់នោះទទួលអារម្មណ៍ថាពុទ្ធគ្រាន់បើជាខ្លួនមែនលើមែនប្រហែលអញទេគឺត្រូវតែលើអញដោយស្អីណាមួយខ្ញុំប្រាប់បន្តណាព្រះអង្គត្រូវធ្វើបែបម៉េចឲ្យអ្នកទាំងអស់នោះមានអារម្មណ៍ថាទទួលថាដែលហៅថាពុទ្ធវាត្រូវតែលើពីអញមែនព្រះអង្គចង់បានអញ្ចឹងណាប៉ុន្តែត្រូវឲ្យអ្នកទាំងអស់នោះទទួលអារម្មណ៍បែបហ្នឹងសិនទើបចាប់អារម្មណ៍នឹងការនិយាយដូច្នេះប្រសាមពុទ្ធក៏សម្ដែងអធិបាទេហាទៅរឿងរ៉ាវដែលមានមកនោះគឺសម្ដែងចេញជាពន្លឺចេញពីកាយបែបនេះចាំមើលតទៅអាត្មានឹងវិភាគថាវាទៅរួចយ៉ាងម៉េចវាជារឿងប្រឌិតដែលដូចរឿងភាគអញ្ចឹងទេឬយ៉ាងម៉េចណាបន្តែគ្រាន់តែលើកព្រឹត្តិការណ៍សិនគោសម្ដែងចេញជាបដិហាជារិទ្ធជាអីឲ្យចេញមកដល់ពេលសាច់ញាតចាស់ចាស់ក្មេងក្មេងទាំងអស់នោះជាពិសេសចាស់ចាស់ហ្នឹងទទួលថាអើដែលហៅថាពុទ្ធគឺវាលើសពីអញមែនពួកអញអត់យ៉ាងផងក៏ចាប់ផ្ដើមយកចិត្តទៅដាក់ស្ដាប់ព្រះទៅដែលគោលបំណងរបស់ព្រះអង្គធំបំផុតគឺចង់ឲ្យពួកគេនឹងចាប់អារម្មណ៍ទៅលើសម្ដីមានចង់បានឲ្យគេគិតថាអញហោះកើតទេណាខ្ញុំអត់អាចិតបែបនោះអាចមាននឹងពួកបុត្រជនយ៉ាងបានប្រពន្ធមកឲ្យរៀនបែបទេហាមពីខុសទាំងអមិនឲ្យសម្ដែងអីទាំងអស់ទោះបីមានប្រយទី1អ្នកឯងរសារចិត្តខ្លួនឯងបានទី2អ្នកដែលឯងសម្ដែងមើលនឹងក៏រសារជំហរបានដែរអត់យល់ការទេដូចស្រុកខ្មែរស្ទះចរាចរណ៍ប្រព័ន្ធហ្នឹងមិនស្មើនឹងអ្នកមានរថយន្តហើយបើមានណាមួយហោះកដាលក្នុងពេញវិញនិយាយជិញពីផ្ទះទៅទាំងអស់ខកឈ្នះទេខ្ញុំ
ប៉ូលីសគាត់ក៏មានដែរបើមិននឹងតាមអុចធុបអុចទៀនរត់ពេញថ្នល់ហើយសាក់មើលស្រុកឈួតមាននេះពិបាកណាស់កាលពីសម័យដើមរឿងបកគោបកែវនិយាយពីប្រវត្តិសាស្ត្រខ្មែរបន្តិចបកគោបកែវសម័យលោកប៊ុនច័ន្ទមុនពូមានជំនឿនឹងមកយូរហើយនឹងតាំងពីជំនាន់ណាមិនដឹងសម័យលោកប៊ុនច័ន្ទមុនគាត់ក៏វិយទៅក្បាលគាត់ជាអ្នកបរិវត្តប្រជាជនខ្មែរមួយណាជាអ្នកកែប្រែខ្មែរមួយគាត់ថាក៏វិយទៅក្បាលនឹងចរិតខ្មែរយើងគាត់ថាថ្ងៃមួយមានគោខោលមួយរួចមកពីណាទេអាគោខ្មៅស្នែងខ្លីវាអត់មានស្នែងណាខ្លីវាបោលមកតាមមួយមេញមកមាំងវាផ្អើលស្អីដេញដឹងទៅពេលវារត់ទៅឃើញមនុស្សវាចេះតែរត់ចឹងណាគោវារឹងផ្អើលឃើញមនុស្សដេញវាចេះតែរត់ដូចពេលអ្នកស្រុកយល់ច្រឡំថាបកគោរួចពីថៃមកបកគោគាត់យល់ថាគោមែនណាបកគោកែវនោះនាំគ្នាវិច្ចប្របិចមានចែកមានធុកដេញមែនតើព្រឹត្តិការណ៍ប៉ុណ្ណាដេញតាមគោនោះតាមឲ្យតាមឲ្យអាគោគេចេះស្ទាក់វាចេះរត់ដល់ពេលពាត់ទៅពាត់មកដល់កន្លែងវាតច្រកមួយវាសម្រុកចេញមកវិញជន់មុតដៃមុតជើងទៅបានចាប់អារម្មណ៍ថាបើបកគោមិនមែនជន់អញទេម៉ែយើងតោះតែចាំងយោតោះតែពួកអាមានរិទ្ធនោះបោកយកលុយអស់អាពួកបោកថាមានរិទ្ធណាអញហោះអញហោះនោះយកលុយឲ្យអស់ពីខ្លួនឲ្យបោកកកូតបានចាប់អារម្មណ៍ថាអានេះបោកអញតែតោះតែយ៉ាងម៉ែយើងតោះតែយ៉ាងគឺថាបោកបតនកាលទី1ទី3ទី4លុយដល់ទី100អត់តាន់អីទេតោះដល់ទី100កែទី99ក៏អត់តាន់អីដែរតោះដល់100ហ្មងបានភ្ញាក់តោះយំងោងហ្មងភិជ្រិនយើងចឹងសតិបញ្ញាមានច្រើនយំងោងទៅបានត្រឡប់ក្រោយមានអាចុងដែរខ្ញុំមានអាចុងដែរខ្ញុំអាផ្អើលជន់គោគាត់ឯងស្រុកយើងចឹងទេណាគេនេះចូលនេះចេញរឹតនេះរឹតនោះអូយជិះក្បាលណាបើសាមពុតព្រះអង្គមានបំណងឲ្យពួកគេទម្លាក់អារម្មណ៍ថាខ្លួនឯងក្រាន់បើជាងសិនដើម្បីស្ដាប់ផែនផលតែប៉ុណ្ណោះមិនចង់បានអីទេក្រោយអំពីពួកសាខ្យៈនឹងទទួលថាព្រះក្រាន់បើជាងខ្លួនក៏ចាប់អារម្មណ៍ទៅលើពាក្យបពុតស្ដាប់ធម្មទេសនាយល់ទៅក៏ទម្លាក់មានអ្នកចោលអស់ទៅខ្លាចជាអ្នកត្រាស់ដឹងអស់ទៅពួកខ្លាចជាអ្នកមានសម្មាទិដ្ឋិអីដូចដើមល្អវិញមកអញ្ចឹងណានឹងមួយតែខ្ញុំមើលពីគោលបំណងណាការប្រើអធិបតេហានេះគឺប្រើដើម្បីវាយបំបាក់នៅមានអ្នករបស់មនុស្សបំណងក្នុងករណីដែលចាំបាច់បំផុតចុះបើយើងធម្មតាក៏និយាយនេះដល់បានដែរចាំបាច់ធ្វើយ៉ាងទៅអីមែនទេពេលដែលព្រះអង្គទៅសំដែងធម៌តាមស្រុកតាមស្រែនៃគុំជនបទអីអត់ចាំបាច់ធ្វើយ៉ាងអីទេយូរយូរមានម្ដងខ្ញុំចាំបាច់ពេកអស់មួយរឿងទៀតកាលមួយត្រាស់ដឹងថ្មីថ្មីដែរនោះចូលទៅក្នុងពូលលទ្ធិអ្នកបុដូចគ្នាគេហៅថាពួកព្រាហ្មណ៍ពួករុវេលកសបៈគាត់នឹងគឺជាអ្នកបុក្នុងព្រហ្មញ្ញសាសនាហើយមានមន្ត្រីរាជការមានអ្នកវាំងមានអ្នកងារអ្នកតូចអ្នកធំអ្នកស្រុកអ្នកស្រែនឹងគោរពបូជាគាត់នឹងរាប់លានអ្នកចូលដល់លានអ្នកច្រើនជាងស្រុកយើងផងគាត់អាចថ្លាជាមួយរុវេលកសបៈនឹងហើយគាត់ជាស្អីវិញគាត់ជាបុគ្គលធម្មតានឹងតាមប៉ុតទៅគាត់នឹងបូជាភ្លើងមានរោងភ្លើងមានពាក់ចដាពាក់ស្អីតែងខ្លួនជាអីស្អីដូចអីស្អីហោះហើរតាមមុខវាំងហ្នឹងឆ្លូកគ្នាមុខវាំងនោះរបៀបយ៉ាងមានអ្នកតាមសុភះរាប់លានអ្នកដល់ពេលព្រះអង្គត្រូវការបញ្យលធម្មទេសនាដល់អ្នកត្រុកត្រូវយកអ្នកហ្នឹងជាទិសដៅសំខាន់សិនចូលត្រង់ហ្នឹងសិនពូមេគេនោះព្រះអង្គទៅហ្នឹងមានអ្នកទទួលនេះដឹងថាខ្លួនឯងគ្រាន់បើជាងព្រះព្រះអង្គសំដែងប៉ាដែរហើយប៉ាដែរហាទៀតអាបែបមិនក៏មានដែរចូលឡងរាប់រយខ្ញុំចូល2-3ចូល2-3000បាទេហាចូលច្រើនពាន់បាទេហាមិនម្ដងណាច្រើនពាន់បាទេហាអាត្មាជឿរៀបរាប់សាស្អីខ្លះវិវែងពេកឯនោះនៅតែចឹងទោះប៉ុណ្ណឹងក៏មិនបានផែអញទោះប៉ុណ្ណឹងក៏មិនបានផែតែចឹងតរតដល់ពេលមែនតើព្រះអង្គទឿនថាអ្នកតេសូនទេអ្នកមានស្អីព្រោះនិយាយចឹងមិនដឹងខ្លួនចាប់ដើមទទួលព្រះថាវាចឹងមែនអញនឹងមិនប្រាន់បាទជឿព្រះអង្គឯណាចាប់ដើមតលាក់មានអ្នកស្ដាប់ព្រះតដែរទីផុតគឺស្ដាប់ធម្មទេសនាតែមិនសំដែងរិទ្ធនឹងជួយបានទេខ្ញុំក្រាន់តែឲ្យតលាក់អនុងចាញ់មកស្ដាប់វិញទេហ្នឹងឃើញទេទិសដៅនៃការសំដែងបរិហារអូចិត្តមួយរឿងទៀត
អរឿងណាទៀតទៅខ្ញុំរឿងណាទៀតទៅឥឡូវកុំលើកពីប្រពន្ធពេកលើកពីសាវៈម្ដងឧទាហរណ៍ដូចមួកកលៀនអីចឹងឬក៏ក្រោយមកទៀតមានច្រើនរឿងណាស់ដោយប្រធារៈពនាមឧបទេសៈសម័យប្រពន្ធប្រេតនៅពេលមក200ឆ្នាំហ្នឹងព្រះអង្គសម្ដែងបាទាហាជាមួយនឹងព្រះរាជាពនាមអាសោកអាសោកហ្នឹងគឺអាសោកមហារាជហ្នឹងគឺជាព្រះរាជារបស់ជនជាតិឥណ្ឌាប្រវត្តិសាស្ត្រណាកន្លងពុទ្ធសាសនាមក200ឆ្នាំជាងហ្នឹងមានគាត់កើតឡើងបាទអាសោកក៏ប្រធារៈហ្នឹងធ្លាប់សម្ដែងបាទាហាម្ដងដើម្បីកាត់មន្ទិលសង្ស័យរឿងរ៉ាវរបស់គាត់ចេះប្រហែលជាអាត្មានិយាយ5នាទីណាប្របាទអាសោកហ្នឹងពីដើមគាត់ជាមនុស្សដែលមិនទាន់ជ្រះថ្លាពុទ្ធសាសនាស្អីទេពួកគាត់ជាស្ដេចហ្នឹងគាត់កាន់ដាវកាន់លំពែងគាត់សម្រាប់គេច្រើនណាតែដល់ពេលគាត់ជ្រះថ្លាក្នុងពុទ្ធសាសនាពុទ្ធសាសនាចូលដល់កន្លែងគាត់គាត់ក៏ទម្លាក់ចោលការសម្លាប់លែងសមាធិលែងសម្លាប់ហើយព្រះជាហ្នឹងប៉ុន្តែរឿងរ៉ាវថ្ងៃមួយវាកើតឡើងដោយសារថាមានអ្នកប្រឡំចូលបួសក្នុងពុទ្ធសាសនាច្រើនពួកអ្នកចាប់ជពពាក់យកលៀសសការៈណាដល់ពេលធ្វើឲ្យចំណុំចំណងវិខុសសោះមិនចោះសម្រងគ្នាមិនធ្វើបោសុតរួមគ្នាមិនធ្វើសង្ឃកម្មរួមគ្នាវាកើតគ្រប់តវត្តរឿងរ៉ាវនោះក៏កើតគ្រប់តវត្តអញ្ចឹងទៅវាធ្វើឲ្យព្រះរាជានឹងពិបាកចិត្តបញ្ជូនអាមាត្យពួកសេនាបតីបញ្ជូនមន្ត្រីខាងក្តីខាងក្តាមរបស់ខ្លួនឲ្យចូលទៅដោះស្រាយទៅចូលរងអធិការតាមវត្តថាមានរឿងអីទីដល់ពេលអ្នកទាំងអស់នោះវាមិនយល់ការអីមិនចេះទៅដោះស្រាយដល់ពេលទៅដោះស្រាយម្បានខាងលោកក៏សម្លាប់លោកសម្លាប់លោកទៅតាពីទៅដោយទាំងអ្នកប្រឡងដោយទាំងអ្នកខ្លែងខ្លាយយោអាមាត្យថាវាមិនយល់ការវាដល់ចាប់រួមអញ្ចឹងដូចបលិះខ្លៃអត់ទៅយល់ការប្រើតអាជ្ញាអញ្ចឹងព្រះរាជាគាត់អត់ដឹងរឿងហ្នឹងឯណាគាត់ស្មានតែពួកហ្នឹងវាទៅហ្នឹងវាចេះដោះស្រាយគាត់នៅអង្វាំងគាត់មិនដឹងអីគាត់ប្រើថាទៅជួយដោះស្រាយដល់ពេលនេះទៅអាងដាវដោះស្រាយនេះកាប់យកស្លាប់អស់ខ្លះបោះមកកោដោយទាំងព្រះរហន្តទៅទៀតដល់ពេលរឿងរ៉ាវលេចលឺដល់ព្រះរាជាគាត់ភ័យអញញ័រដូចនឹងនោះគាត់ថានឹងមកជាអំពើរបស់គាត់ទោះបីថាគេបញ្យល់ថាមិនមែនទេព្រះអង្គបានប្រើទៅក្នុងចេតនានឹងទេមានអ្នកគេជួយបញ្យល់ចឹងក៏គាត់អត់ព្រមដែរគាត់នៅតែក្តៅក្រហាយថាអំពើរបស់អញហើយចំព្រះរហន្តទៀតគាត់ភ័យគាត់ណាស់គាត់រកអ្នកណាម្នាក់ដែលអាចឲ្យគាត់ទុកចិត្តបានផុតកំពុងតែសង្ស័យថាតើអ្នកណាទៅនោះដែលអញអាចទុកចិត្តបានផុតថាពាក្យសម្ដីរបស់គេនឹងនិយាយថាអញទុកចិត្តបានក៏ព្រះថេរៈពនាមឧបទេសៈអើពិតមែនឧបទេសៈឯងឈ្មោះអីផ្លេចបាក់តែស្ដៀងហ្នឹងច្រឡំមាត់ខ្ជិលនិយាយថាប្រធារអង្គនឹងលោកជាព្រះរហន្តលោកក៏សម្ដែងអធិបាទេហាឲ្យឃើញទៅឲ្យព្រះរាជានឹងអាចទុកចិត្តបានថាអ្នកនេះគឺជាស្អីតោះនេះខ្ញុំមិនចាំបាច់ពេកដល់ពេលអញ្ចឹងប្រធារៈនឹងក៏ឲ្យហេតុផលបញ្យល់ដដែលថាព្រះអង្គមិនបានធ្វើខុសទេព្រោះចេតនាព្រះអង្គប្រើទៅដើម្បីដោះស្រាយក្តីក្តាំលោកវាដូចពលពតគាត់និយាយរួចខ្លួនហ្នឹងគាត់ថាអញមិនដឹងថាគេសម្លាប់ខ្មែរណាអត់ផងនោះខ្មែរងាប់នៅតាមស្រុកតាមស្រែគាត់មិនដឹងឯណាដឹងឯណាគេរៀបចំខ្លះអញ្ចឹងខ្ញុំអាហ្នឹងគ្រាន់តែជាឧបមាណាព្រះរាជានោះគាត់មានចិត្តបរិសុទ្ធថាគាត់មិនបានទៅមានចេតនាសម្លាប់លោកឯណាគាត់គ្រាន់តែប្រើពួកអ្នកនៅក្រោមអាវាតរបស់គាត់នឹងឲ្យទៅជួយដោះស្រាយអញ្ចឹងខ្ញុំឲ្យទៅជួយដោះស្រាយរឯងគាត់មិនដឹងបងឯណោះវាមិនណែណាវាដោះស្រាយតាមវិធីរបស់វាវាកាប់លោកងប់អស់ដល់ពេលអញ្ចឹងព្រះរាជាក៏ក្តៅក្រហាយក៏រកអ្នកទុកចិត្តបានផុតគឺរកអ្នកមានអធិបាទេហាអញ្ចឹងថាទុកចិត្តបានហើយបើអញ្ចឹងលោកក៏ជួយដោះស្រាយបញ្យល់ទៅអំពីវតកចេតនាពីផ្សេងអំពីចេតនាក្នុងការឲ្យទៅដោះស្រាយរឿងបងពូថាខ្ញុំឃើញពីអ្នកឆ្លោះគ្នាយើងគ្រាន់ប្រើម្នាក់ទៅថាអ្នកទៅដោះស្រាយបានមានឲ្យទៅសម្លាប់ឯណាចិត្តវាអញ្ចឹងមកដល់ពេលអញ្ចឹងគាត់ក៏ច្បាស់លាស់ថាគាត់អត់បានខុសមែនចង់និយាយថាខុសផ្នែកផ្លូវចិត្តគាត់អត់បានខុសមែនតែបើយើងនិយាយថាបើយើងរៀបរាប់តាមហេតុផលកតាបរិយាសង្គមមកពីព្រះអង្គគ្រប់គ្រងត្រីអត់ល្អយ៉ាងទៅតែព្រះអង្គអត់មានចេតនាសម្លាប់ទេក៏រួចខ្លួនទៅគាត់ភ័យគាត់ណាព្រោះព្រះរហន្តផងនោះត្រង់កន្លែងហ្នឹងជាប្រវត្តិសាស្ត្រមួយសម្រាប់ពុទ្ធសាសនិកយកមករៀនសូត្រកັບសាអំពីបាណាតិបាតថាបើយើងអត់មានចិត្តក្នុងការសម្លាប់ទេ
មានចិត្តដតៃណាញោមមានចិត្តដតៃមិនឯឧបគតៈក៏មិនមែនក៏មារកសបៈក៏មិនមែនមែនទេញោមអាត្មាវាផ្លិចឈ្មោះតិចទៅណាមិនបាច់មិនបាច់លើកឈ្មោះលោកទេដល់ពេលអញ្ចឹងវាជារឿងមួយដែលយើងយកមកសិក្សាណាញោមរឿងបាណាតិបាតបើញោមគ្មានចិត្តទេណាគ្មានចិត្តប៉ងទេមិនរាប់ថាខុសទេនៅក្នុងបាណាតិបាតប៉ុន្តែបើយើងរាប់ជាច្បាប់សង្គមវាអាចថាជាកំហុសរបស់យើងបើសិនបើយើងគ្រប់គ្រងជនក្រោមអាវាតរបស់យើងបានទេអានឹងយើងអាចនឹងមានរឿងប៉ុន្តែបើរកឃើញថាចិត្តរបស់ខ្លួនបានប៉ងយ៉ាងផងនឹងរាប់ថាជាទោសបាណាតិបាតមិនកើតអាត្រង់កន្លែងហ្នឹងខឹមវាសនាគាត់អត់ចេះរឿងទៅណាគាត់អត់ដឹងប្រវត្តិទៅដឹងពិតគាត់និយាយបាទថាបាទពុំមានសាបាទអសោខឹងលោកប្រឡំបួពេញអារម្មណ៍ប្រាប់ថាគួរសម្លាប់ក៏សម្លាប់ទៅគាត់ថាសម្លាប់ត្រូវទៀតអត់មានបាក់អីសោះប្រែរហនសម្លាប់ខ្លួនឯងមក500ខឹមវាសនានេះខាងពលថែមមិនស្អាតដឹងចោលអីទេនិយាយប្រឡប់ទៅរឿងទៀតមួយជាន់ទៀតអាប្របាទអសោក៏បងសង្ស័យរឿងអញបានប៉ងសម្លាប់ផងពងអត់សង្ស័យនោះផងខឹមវាសនាថែមទៀតបានសោកសម្លាប់ព្រះរហន្តកោដោយថាខឹងពេកលោកដាក់500មកមិនព្រះរហន្តគាត់ថាខឹងលោកថាបួសប្រឡប់អីចឹងមក500មកអាចេះតថាទៅទៅផៅដេញទៅមើលថ្ងៃឲ្យវាស៊ីចង្រិតលិញទៅពេលនិយាយទៅពេះខូចអស់ចេះអឺអាត្មានិយាយត្រឡប់វិញថាត្រង់កន្លែងហ្នឹងបារិហាគឺគេប្រើនៅក្នុងករណីចាំបាច់ទី1ដើម្បីទម្លាក់មានអ្នកបំមនុស្សទី2ដើម្បីសាងទំនុកចិត្តដល់មនុស្សវាចាំបាច់ពេកមិនមែនចេះតែប្រើទេខ្ញុំវាចាំបាច់ពេកយូរៗមានម្ដងវាចាំបាច់ពេកឥឡូវអាត្មានឹងបញ្យលតាអធិបារិហាជាអវ័យហើយមានប៉ុន្មានបារិហាជាអវ័យមានប៉ុន្មានណាក្នុងពុទ្ធសាសនានេះខ្ញុំបារិហាក្នុងពុទ្ធសាសនានឹងមាន2ខ្ញុំមាន2ប្រភេទទី1គេហៅថាធម្មទេសនាបារិហាមើលខ្ញុំចាំធម្មទេសនាបារិហាទី2គឺអធិបារិហានេះឯងបន្តែយើងត្រូវយល់សិនថាបារិហានឹងមានន័យថាម៉េចអចោកុំទាន់ប្រើពាក្យថាធម្មទេសនាឬអធិយើងនិយាយថាបារិហាបារិហាគឺជាសមត្ថភាពពិសេសដែលអាចយកទៅប្រើក្នុងការទម្លាក់ចោនៅមានអ្នកមនុស្សក្នុងការសាងទំនុកចិត្តដល់មនុស្សបើជាធម្មទេសនាបារិហាវិញគឺប្រើដើម្បីរំលាយការយល់ខុសរបស់មនុស្សបារិហាគឺជាសមត្ថភាពក្នុងការវាយបំបាក់មានអ្នករបស់មនុស្សជាដើមដោយដែលអាត្មារៀបរាប់មកវិញចឹងអត់ស្ដាប់មានធ្វើចឹងឲ្យមើលគាត់ណាសង្ស័យអត់ទុកចិត្តណាបានមានធ្វើចឹងឲ្យមើលមិនចាំបាច់ពេកដល់ពេលធម្មទេសនាបារិហាតើជាអ្វីគឺមានពីរណាធម្មទេសនាបារិហាអធិបារិហាធម្មទេសនាបារិហាគឺជាសមត្ថភាពវិសេសអស្ចារ្យរបស់ព្រះពុទ្ធក្នុងការសម្ដែងធម្មទេសនាដ៏ប៉ិនប្រសប់រំលាយមច្ឆាសតិរបស់មនុស្សយើងនេះធ្វើបានតែយំមនុស្សងងឹតកុំថាណាឆ្ងាយតែកូនក្នុងផ្ទះណាកូនងងឹតមួយយើងនិយាយបានទេណានិយាយពីឆ្វេងទៅស្ដាំទៅស្ដាំទៅឆ្វេងយើងចោទថាមកវាងងឹតពេកមកវាស្អីកុំដឹងមានពេលខ្លះយើងមើលខ្លួនឯងថាយើងវាអត់អាចទៅរួចអត់មានសមត្ថភាពប៉ុណ្ណេះហើយចុះប្រពន្ធខ្ញុំគាត់មើលសត្វរស់នៅក្នុងត្រៃភពផ្សេងផ្សេងគ្នាមានងងឹតមានឆ្លាក់ខ្លាំងមច្ឆាសតិឡើងក្រាំងនេះមេសាសនាយើងក៏មានដែរប្រពន្ធអាចរំលាយបានខ្ញុំគាត់ថាជាភាពពិសេសអត់ពិសេសទេញោមញោមតែងតែមានអារម្មណ៍ភ្លុកភ្លឹកអស្ចារ្យចំពោះរឿងហោះរឿងហើរដែលជួយបានផងណាប៉ុន្តែអាចត្រង់សមត្ថភាពរបស់មនុស្សក្នុងការកែភាពរងងរបស់មនុស្សនៅពីក្នុងហ្នឹងមិនក៏យើងមិនអស្ចារ្យវានិយាយតាគាត់អស្ចារ្យរឿងថាគេហោះបលូនក្បាលគាត់ប៉ុន្តែហេតុអីបានជាអ្នកមិនមានចិត្តអស្ចារ្យចំពោះសមត្ថភាពក្នុងការរំលាយភាពរងងនៅពីក្នុងតែចាប់មិនបានមើលឃើញតែគេមានសមត្ថភាពរំលាយវាបានភាពរងងរបស់មនុស្សជាប់តែចិត្តចាប់មិនបានមើលឃើញឲ្យក្រាំងស្អិតទៀតតែគេអាចមានសមត្ថភាពនិយាយតែពីក្រៅហ្នឹងរំលាយក្នុងបានខ្ញុំគាត់ថាខ្លាំងនេះ
មើលខ្ញុំគិតថាខ្លាំងអត់ភាពល្ងងរបស់យើងនៅក្នុងហ្នឹងហើយល្ងងខ្លាំងល្ងងមែនស្អិតឡើងតាំងហ្មងហើយស្រាប់តែអ្នកដែលមានសមត្ថភាពនិយាយទៅរំលីភាពល្ងងរបស់យើងបានតើជាសមត្ថភាពពិសេសអត់អស់ចាអត់យាយគាត់ជ្រះថ្លាងគេហោះគេហើរឬថាគេសំដែងស្អីមើលទៅរឿងការគេប្រឡំអីចឹងទៅណាគេគ្រាន់តែអួតចោលគាត់អស់ចាតែគាត់គិតថាវាសំខាន់ហើយចុះខ្ញុំគិតមើលខ្ញុំភាពល្ងងរបស់មនុស្សនេះដែលនៅខាងក្នុងចាប់បានមើលឃើញស្បីតែខ្លួនយើងយកចេញបានផងហើយសាប់អ្នកដតីហ្នឹងគេគ្រាន់តែនិយាយជាសម្លេងបញ្យលពីក្រៅសោះអាចកែអានឹងបានតើគេមានសមត្ថភាពអស់ចាអត់អធិបាទេហាមិនអស់ចាប្រហែលហ្នឹងធម្មទេសនាបាទេហាទេហើយអតិបរិហានឹងសោតក៏ប្រើដើម្បីបំរើបំរាស់ដល់ធម្មទេសនាបរិហាដែរដូចប្រពុតចឹងវាយបំបាក់ទម្លាក់មានអ្នករបស់អ្នកស្ដាប់បានថែមធម្មទេសនាចូលទៅបំរើធម្មទេសនាទេមិនមែនហោះយកលុយយកកាក់ទេនាយកអញហោះចោលចឹងហើយគេបើលេងចឹងទៅស្រុកកំពង់មានរឿងអ្នកស្រុកអត់ទីពឹងមិនដឹងរត់រយណាចឹងហោះវើវើចឹងទៅហោះទៅបាត់ចឹងវាចឹងអត់មែនចឹងឯងគ្រាន់តែដើម្បីបំបាក់មានអ្នកហើយនិយាយគេថាបានតែប៉ុណ្ណឹងអញ្ចឹងអធិបតេហានបំរើដល់ធម្មទេសនាបតេហាទេធម្មទេសនាបតេហាគឺជាសមត្ថភាពដ៏វិសេសខ្ពស់ឯករបស់ព្រះពុទ្ធក្នុងការបញ្យលដើម្បីរំលាយការយល់ខុសរបស់សត្វលោកតែប៉ុណ្ណោះតន់តឹងណាឥឡូវអាត្មាអត់ចង់និយាយអំពីធម្មទេសនាបតេហាស្អីទេគ្រាន់តែលើកឲ្យយើងស្ដាប់ថាធម្មទេសនាបតេហាវាសំខាន់ជាងបើយើងមានអារម្មណ៍អស្ចារ្យអារម្មណ៍មោទនភាពវាគួរតែមោទនភាពជាមួយធម្មទេសនាបរិហាវិញអញ្ចឹងខ្ញុំស្រុកយើងនេះខ្ញុំបើមានអ្នកហោះ100អ្នកក៏មិនអាចជួយអ្វីបានដែរប៉ុន្តែបើអ្នកមានអធិបមានធម្មទេសនាបរិហាសបីតែម្នាក់ក៏អាចជួយបានដែរស្រុកខ្មែរនេះខ្ញុំថាអត់មានអ្នកហោះជួយញោមបានខ្ញុំទៅបែរតែញោមគ្រប់គ្នាហោះខ្លួនឯងណាក៏មិនអាចកែប្រែអ្វីបានដែរប៉ុន្តែបើមានអ្នកអានឹងខ្មែរនិយាយចោលតែប្រសិនបើមានអ្នកមានធម្មទេសនាបរិហាដោយប្រពន្ធនឹងសបីតែម្អងក៏អាចជួយបានដែរនេះវាចេះទៅវិញអធិបតេហាយកទៅបំរើបំរាស់ធម្មទេសនាបរិហាទេគ្មានក្តីសំខាន់អីទេតម្លាក់មានអ្នកចេញសាងទំនុកចិត្តបន្ទាប់មកបញ្ចូលដោយធម្មទេសនាឃើញឧបាយវិធីណាអឥឡូវអាត្មាសុំស្តុបទុកម្ដុំបញ្ចប់រឿងធម្មទេសនាបរិហាព្រោះចង់ឆ្លើយតបសំណួរដល់ចំពោះខ្ញុំមើលការផលរបស់អាត្មាឥឡូវអធិបតេហាគឺជាអ្វីម្ចាស់សំណួរគាត់សួរថាមិនថាក្នុងពុទ្ធសាសនាយើងទេរឿងរ៉ាវតែបង្កើតឲ្យមានທາງព្រះអង្គចេះព្រះអង្គយកខ្ញុំលើខ្យល់ខ្លាំងអាត្មាដាក់ចង្ហាន់របស់តែប៉ុន្តែស្ដាប់សលេងច្បាស់ដែរឲ្យទៅលើសលេងខ្ញុំលើខ្យល់ខ្លាំងអីគាត់ស្អប់ពេកគាត់សួរជាសំណួរថាសូម្បីតែព្រះគេផ្សេងផ្សេងគាត់គេនិយាយទេឧទោព្រះបង្កើតពិភពលោកបង្កើតមនុស្សបង្កើតពន្លឺធ្វើឲ្យធម្មជាតិនឹងប្រែប្រួលយ៉ាងណាយ៉ាងណាសង្ឃនិយាយបានថាគ្រប់យ៉ាងនោះគឺចេញពីព្រះនឹងតែម្ដងនេះមានអញ្ចឹងទៀតហើយគេថាយ៉ាងដែរគិតមិនហើយក្នុងពុទ្ធសាសនាយើងក៏មាននិយាយក៏មានព្រឹត្តិការថាព្រះនឹងមិនណាពីខោពីមុននោះដូចមុខកលៀនជាដើមមិនក៏មានយ៉ាងនេះគិតមិនគិតមិនប្រើការជឿជាធំអីព្រះយើងពិតគេពិតតែយ៉ាងហ្នឹងអត់ទេយើងត្រូវមកនិយាយជាហេតុផលណាអោះឥឡូវចាំមើលអាត្មាបញ្យលអំពីអធិបតេហាថាវាមានន័យយ៉ាងណាហើយបានដល់ស្អីគេខ្លះហ្នឹងមិនចង់តែនិយាយផងខ្លាចអ្នកមិនហ៊ានទៅសេទៀតតំបងមានចេតនាថាទៅសេសំណេរប៉ុនខ្លាចអ្នកមើលទៅច្រឡំយ៉ាងហីក៏យកសំណេររបស់ថ្មទៅប្រើប្រាស់ក្នុងរឿងអត់បានការទៅវិញបង្វែរទៅក្នុងរឿងហោះហើររបស់ខ្លួនឯងចឹងយ៉ាងក៏និយាយវិញញោមអធិបតេហាណា
ដែលមានក្នុងពុទ្ធសាសនាហ្នឹងមានធំធំច្រើនបែបច្រើនយ៉ាងទី1ពុពេនវាសានុសតញ្ញានសមត្ថភាពក្នុងការរំលឹកចិត្តលឹកចិត្តបានណាពុពេនវាសានុសតញ្ញានអាចលឹកចិត្តបានយល់របៀបរបស់គេគេធ្វើមិនដូចថាយើងរំលឹកថយក្រោយទេឥឡូវអាត្មាកំពុងតែគង់នៅក្នុងនីតិទីប្រមាណអញ្ចឹងរំលឹកមុននឹងតិចមើលមួយម៉ោងមុនយ៉ាងម៉េចបញ្ជូនអារម្មណ៍របស់ខ្លួនបញ្ជូនចិត្តរបស់ខ្លួនទៅតាមកន្លងអារម្មណ៍ចាស់ចាស់តាន់ពីហ្នឹងឯងបញ្ជូនចិត្តដែលកំពុងតែមានវត្តមានអស់ពេលឥឡូវថយក្រោយទៅតាមកន្លងអារម្មណ៍ចាស់ចាស់ពួកយើងបើកភ្នែកតាំងពីព្រឹករហូតដល់ដល់ល្ងាចយើងឆ្លងកាត់អីខ្លះមិនចឹងនៃតិចចំងដាក់កាយយើងឆ្លងកាត់អីខ្លះឥឡូវព្យាយាមបញ្ជូនចិត្តថយក្រោយដោយការទៅរលឹកចំពោះព្រឹត្តិការណ៍ចាស់ចាស់តាមនីតិតាមម៉ោងដេញថយក្រោយជាថ្ងៃជាខែថយក្រោយបងយើងក៏អាចធ្វើបានដែរប៉ុន្តែមិនមែនចូលដល់លំដាប់ពុកពេលនិវាសានុសតញ្ញានទេអោះអញ្ចឹងមានន័យថាម៉េចមានន័យថាយើងរំលឹកថយក្រោយឧទ្ធរណាខ្ញុំអានេះគ្រាន់តែនិយាយជាវិធីខ្លះខ្លះទេដើម្បីផ្ដល់ជាហេតុផលថាវាអាចទៅរួចយ៉ាងម៉េចណាខ្ញុំរំលឹកថយក្រោយចឹងមុននេះអង្គុយណាបន្ទាប់ពីអង្គុយហ្នឹងឈរតាណានៅតាណាធ្វើអីខ្លះមួយម៉ោងមុន10ម៉ោងមុនថ្ងៃហ្នឹងម៉េចម្សិលមិញខ្ញុំតាមលំដាប់ហូបម្សិលមិញម៉េចឲ្យជាប់រហូតណាម្សិលមិញម៉េចម្សិលមួយថ្ងៃម៉េច10ថ្ងៃមុនម៉េចកន្លះខែមុនម៉េចទៅរហូតមួយឆ្នាំមុនជាដល់មួយឆ្នាំឲ្យតែសតិរបស់ខ្ញុំបរិសុទ្ធឲ្យតែចិត្តរបស់ខ្ញុំថ្លាស្អាតខ្ញុំអាចលឹកបានមួយឆ្នាំមុនបានរហូតមួយឆ្នាំមុនយ៉ាងម៉េចអាចថយក្រោយបានរហូតបើមួយឆ្នាំបាន2ឆ្នាំក៏បានដែរ2ឆ្នាំ3ឆ្នាំ10ឆ្នាំ20ឆ្នាំ30ឆ្នាំបើខ្ញុំអាយុ30ខ្ញុំលឹកដល់ខ្ញុំអាយុ5ឆ្នាំ4ឆ្នាំ3ឆ្នាំ2ឆ្នាំមួយឆ្នាំ9ខែនៅក្នុងកោះកំលឹកបានដែរដល់ប៉ុណ្ណឹងខ្ញុំតទៀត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 ទៀតថយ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 រហូតដល់នៅក្នុងកោះក៏អាចលឹកបានដែរឯកានេះមានក្បាលឌីកូលចូលមួយដែរទេនេះក្បាលឌីកូលស្ដាប់បន្តិចអស់ឯងនឹងគ្មានអីត្រូវយកមកចរចាទីសាធារណៈបានទេក្រៅលេលេឡែឡែពីវិមាត្ររំខានហ្នឹងកំពុងនិយាយឲ្យឯងស្ដាប់ឲ្យឯងកំពុងមួយនេះជាងគេលើលោកព្រមចិត្តហោះណាថ្ងៃទី26 24ហ្នឹងឯងគួរប៉នេះថាបានសម្រាប់ឈានហ្នឹងឯងនោះសន្យាជិត2ឆ្នាំហើយដល់ថាសម្រាប់ឯងក្មួយមិនយូរឯងនោះថ្ងៃនោះវាហោះបានទេធ្វើឆ្កែទៅឥឡូវចេះអាត្មានិយាយទៅទៀតគាត់ទៅផ្ដល់តម្រុយខ្លះវាថយទេរបៀបនៃការរំលឹកថយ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 រហូតដល់នៅក្នុងកោះក៏អាចចាំបានដែរខ្ញុំប៉ុន្តែសម្រាប់ពួកយើងដែលមានចិត្តសៅម៉ង24ម៉ោងអញ្ញាញ៉ៃអញ្ចឹងខ្ញុំអាចបានមកទឹកអត់តែមួយថ្ងៃបានផងមែនទេតែមួយថ្ងៃបានផងខ្ញុំព្រិចអស់ខ្ញុំថាដល់មួយថ្ងៃណាខ្លះដាក់វាជើងតាណាមិនញ៉ឹងរមឃើញផងមែនអត់ខ្ញុំជាទូរស័ព្ទផងការងារផងហត់នឿយផងឈឺក្បាលផងចិត្តប្រសិទ្ធផ្សាយគ្រប់ទៅរឿងផងបានអត់មកទឹកខ្ញុំតែមួយថ្ងៃហ្នឹងមិនដឹងស្អីផងបានតែ4 5ម៉ោងភ្លេចលេងដាច់មកដាច់មកលឹកលឹកដាច់មករកលេងឃើញមកមិនឬមែនខ្ញុំខ្ញុំធ្លាប់អត់ធ្លាប់ចំណាយពេលក្នុងការរំលឹកថយក្រោយចឹងអត់ទាំងតែយើងគ្មានមូលដ្ឋាននៃកម្មដ្ឋានអីក៏ដោយណាយើងសុខយើងលឹកលេងអង្គុយដឹកលេងសុខសុខបាត់ផ្លែអង្គុយដឹកលេងចឹងលឹកបានតែ2 3ម៉ោង4 5ម៉ោងផត់មកផត់ដៃផត់ជើងមកថយប៉ុន្តែមានអ្នកដែលមានសមត្ថភាពក្នុងការរំលឹកថយក្រោយរហូតដល់នៅក្នុងគွာបន្ទាប់ពីនឹងឲ្យហួសទៀតមុននឹងមានគွာមុននឹងនៅក្នុងគွာហ្នឹងតើនៅណាឆ្លងភពបានសម្រាប់ព្រះរហន្តអ្នកមានឈានណាជាព្រះរហន្តផងលោកអាចរំលឹកបានរាប់រយភពកំណើតរាប់ពាន់រាប់ម៉ឺនភពកំណើតសម្រាប់ប្រពន្ធវិញឈានដល់រាប់កាប់ភពកំណើតបងក៏ព្រោះតែអញ្ចឹងហើយបានព្រះអង្គមានរឿងចាស់ចាស់បងយកមកនិយាយប្រាប់យើងទៅថាគាត់
កាមុនជាវេសន្តរមិនតែសេរឿងចោលណាខ្ញុំវិធីហ្នឹងក្នុងការអូសរឿងចាស់របស់ខ្លួនមកនិយាយថាថ្មីបាទតែពួកយើងមានរៀនបែបបានទេខ្ញុំវាមានក្បួនក្នុងការអរវត្តយើងបានត្រឹមតែបញ្យលប្រាប់ពីតម្រុយខ្លះខ្លះជាហេតុជាផលព្រោះមិនចង់និយាយឲ្យមានការជឿណាបាទតែពួកយើងមិនអាចធ្វើបានតន់ខ្ញុំណាធ្វើបានដល់ទេមកគ្រាន់និយាយការដែលប្រសាងពុនមានរឿងរបស់ខ្លួនវាដល់តកាលយកមកនិយាយក្នុងពេលឥឡូវណាមិនមែនគួយទៅសេណាក៏ព្រោះការបញ្ជូនចិត្តវិញ្ញាណរបស់ខ្លួនទៅតាមកន្លងចាស់ចាស់ពួកយើងធ្លាប់ឆ្លងកាត់មកថយថយថយរហូតដល់មុននោះក៏អាចចាប់បានទៀតដល់ប៉ុណ្ណឹងខ្ញុំប៉ុន្តែសូមថាសមត្ថភាពផ្លូវចិត្តដែលទទួលការវឹកហាត់បែបណាទៅទៅរួចមិនមែនដូចយើងបដោយឲ្យសៅមកអកកយ៉ាងហ្នឹងទៅបានទេខ្ញុំចិត្តរបស់យើងមានសមត្ថភាពដាច់ច្រើនខ្ពស់ទៀតវាអាស្រ័យទៅលើវាចិត្តរបស់យើងស្អាតឬមិនស្អាតមែនយើងសបោកដោយការខឹងក្រោតមានស្រឡាញ់មានស្អប់ពេញបន្ទុយទៅធ្វើយ៉ាងបានទេខ្ញុំដូចទឹកល្អក់ប៉ែអញ្ចឹងបើវាល្អក់ណាស់ខ្ញុំមើលឃើញតែបើវារត់ថ្លាយើងមើលដល់បាតរត់ជើងមែនអត់ទឹកជ្រើក៏ដោយឲ្យទៅវាថ្លាយើងមើលដល់បាតវាថ្លាប៉ុណ្ណាយើងអាចមើលបានជ្រើប៉ុណ្ណឹងមែនទេខ្ញុំធ្លាប់លោតចូលទឹកហើយតែទឹកណាដែលយើងមើលទឹកថ្លាឃើញជើងយើងអត់វាថ្លាបានត្រឹមតែមកឃើញជើងយើងទេឯទឹកណាដែលវាថ្លាដូចកញ្ចក់ធំយើងឃើញដល់បាតសភាពចិត្តដែលវាថ្លាស្អាតប៉ុណ្ណាវាមានសមត្ថភាពក្នុងការថយក្រោយបានច្រើនយ៉ាងហ្នឹងឥឡូវយើងកុំនិយាយពីរឿងបបេនិវាសានុសតញ្ញាស្អីវិញឆ្ងាយណាញោមយើងនិយាយបែបយើងថាប្រសិនបើញោមមានសតិស្មារតីបរិសុទ្ធចិត្តមានការវឹកហាត់ល្អក្នុងសមាធិប្រកែចាំអាចលើករឿងថយក្រោយបានច្រើនសតិល្អមែនទេតែដល់ពេលញោមមានរឿងឈឺចាប់ច្រើនមានអារម្មណ៍សៅអ៊ីញ៉ៃអញ្ញៃអ៊ីអ៊ីចង់ច្រើនមិនដែរញោមលើកអីបានតែអត់ទេញោមដូចថាអញ្ចឹង2 3ម៉ោងផិតអស់ហើយមែនទេអោះអានេះអាត្មាគ្រាន់តែផ្ដាល់តម្រុយហេតុផលខ្លះថាប្រភេទបែបហ្នឹងការដែលគេអាចរលឹកថយក្រោយរាប់ពាន់រាប់ពាន់រាប់ម៉ឺនភពកំណើតហ្នឹងគេហៅពុកពេនិវាណានោះសតញ្ញាណប៉ុន្តែអ្នកដែលអាចធ្វើអញ្ចឹងទៅបានណាទៀមទាឲ្យផ្លូវចិត្តហ្នឹងប្រកបដោយលក្ខខណ្ឌបែបណាដែលអាត្មានឹងត្រូវនិយាយតទៅមិននិយាយចោលប៉ុណ្ណឹងនិយាយចោលបែបហ្នឹងបែបមានពួកខូចនឹងយកទៅប្រាដែរអញលឹកបានដែរអញ្ចឹងអញលឹកដូចលោកឯងថាអញលឹកដែរហើយវាចេះតែបដិរឿងមកទៀតហើយចាំមើលតទៅយើងនិយាយថាលក្ខខណ្ឌផ្លូវចិត្តបែបណាដែលវាទៅអញ្ចឹងរួចមិនមែនគាត់ថាអូលឹកចឹងណាអូអញលឹកដែរហ្នឹងបានដែរយកមកអួតប្រាប់គេចឹងមែននេះអានេះគេហៅពុពេនិវាសានុសតញ្ញាដល់ពេលមួយទៀតគេហៅថាទិបចក្ខុទិបចក្ខុញាណទិបចក្ខុញាណហ្នឹងបើភ្នែកយើងធម្មតាខ្ញុំយើងមើលបានត្រឹមរូបធាតុដែលនៅឆ្ងាយទៅតាមកម្រិតសមត្ថភាពនៃសាច់ភ្នែកភ្នែកអ្នកខ្លះមើលបានឆ្ងាយច្បាស់នៃអ្នកខ្លះមើលព្រិលព្រិលមែនទេអ្នកណាសាច់ភ្នែកល្អអាចមើលបានឆ្ងាយតិចអ្នកចាស់ចាស់ហាងទៅខូចភ្នែកខូចអីទៅមើលបានដល់4 5ម៉ែត្រទេវិញអស់ហើយអានេះសមត្ថភាពនៃក្របភ្នែកទេខ្ញុំសមត្ថភាពនៃកញ្ចក់ភ្នែកទេពាក្យថាទិបចក្ខុញាណហ្នឹងគឺជាសមត្ថភាពនៃផ្លូវចិត្តដែលអាចសម្លឹងឃើញរឿងបានវែងឆ្ងាយមិនមែនក្របភ្នែកហ្នឹងណាវាកែទៅជាមើលរឿងបានវែងឆ្ងាយទេក្របភ្នែកនៅតែក្របភ្នែកហ្នឹងកើតមកប៉ុណ្ណានៅតែប៉ុណ្ណោះមិនមែនភ្នែកយើងនឹងយកទៅតម្លើង credit ថ្មីទេប៉ុន្តែចង់និយាយថាសភាពផ្លូវចិត្តរបស់យើងសម្លឹងឃើញរឿងពិតបានវែងឆ្ងាយដូចដែលយើងប្រើភ្នែកយើងមើលចឹងមើលរឿងដែលនៅក្នុងទីកំបាំងបានសមត្ថភាពបែបនោះមានមែនវាមានបច្ចេកទេសក្នុងការអនុវត្តបើសិនបើយើងនិយាយឲ្យអត់មានបច្ចេកទេសឲ្យធ្វើណាអានឹងយើងនិយាយថាចេះតែនិយាយឲ្យជឿប៉ុន្តែបើផ្លូវនៃការអនុវត្តមានតែយើងតែអាចតែយើងចោលថានិយាយជឿយ៉ាងម៉េចខ្ញុំស្ដាប់ហេតុផលថ្មតាន់ហើយបើយើងនិយាយចឹងហើយចោលអត់ប្រាប់ថាវាមានផ្លូវតើបានទេអានឹងវាគួរតែយើងចោលថា
បើនិយាយឲ្យគ្មានហេតុគ្មានផលគ្មានប្រាប់ផ្លូវនិយាយជឿនោះប៉ុន្តែពេលវិធីប្រាប់ហើយមានតែយើងមិនដែរសាតែយើងនឹងចោទថាការនិយាយនោះជឿយ៉ាងម៉េចពួកយើងដែរសាវិធីនោះមានមែននេះក្បាលឯកគោនេះនិយាយក៏វាអត់យល់ទេវាតែស្ដាប់ហ្នឹងចូលមកតែចឹងហ្នឹងពីមុនឲ្យការគ្រប់ខ្លះដែរលើពួកហ្នឹងហើយឥឡូវនេះអត់មានឲ្យគ្រប់អីមិនតិចទេព្រោះវាមិនដែរអនុវត្តឬស្ដីវាទេវាគេនិយាយអីវាតែស្ដាប់ទេវាចិត្តសោកគេស្ដាប់វាមកក្បាលឯកគោឯងប៉ាកែចឹងហ្នឹងណារកអណាគេឆ្លាតផុតចេញមកបកស្រាយមកជាពិសេសវីដេអូនឹងយកទៅនិយាយខុសពីណាខុសណាឯងចេញនិយាយបានមួយរកអ្វីខុសកុំឲ្យអត់ប្រយោជន៍ចឹងអឺញ៉េះញុំដល់ពេលមួយទៀតមិនតែបច្ចៈខុញៀនណាដល់ពេលមួយទៀតគេហៅថាសោតែបសោតៈពាក់ព័ន្ធនឹងផ្នែកតិចម្ដងអាចលើតលេងបានឆ្ងាយឆ្ងាយបំផុតញុំពួកយើងវាអត់មានអានឹងមែនគ្រាន់តែមានតម្រុយដែលលោកឲ្យមកនឹងប្រាប់ពីបដិបទាយើងគ្រាន់តែមានហេតុផលខ្លះយកបើនិយាយបញ្យលថាវាអាចទៅរួចយ៉ាងម៉េចប៉ុន្តែយើងមិនបានអនុវត្តពីវាយើងនឹងចោទថាវាមិនអាចទៅរួចយ៉ាងម៉េចកើតញោមហ៊ានពិសោតទេពេលដែលញោមសមាធិខ្ញុំកុំថាឡើយសម្រាប់ដល់ណាឲ្យតែញោមពេញភ្នែនសមាធិខ្ចង់ចិត្តបានល្អតែជារបស់ញោមមានសមត្ថភាពលើសំឡេងជាជាងការដែលញោមព្រោះនៅប្រកបដៃរឿងប៉ិតញោមពួកអ្នកអង្គុយសមាធិឲ្យតែចិត្តស្ងប់សំឡេងគេខ្សឹបគ្នាក៏លើដែរនិយាយពីបកកែលើអាស្លាប់ឈើជ្រុងក៏លើដែរអាត្រង់កន្លែងហ្នឹងអ្នកខ្លះយល់ច្រឡំថាឲ្យតែខ្ញុំសមាធិចេះតែមានអីមករំខានដូចលើសំឡេងស្អីហ្នឹងតាមប៉ិតសំឡេងហ្នឹងវាមានស្រេចស្រាប់ហើយតែដល់ពេលជាប្រកបដៃចិត្តរបស់យើងដែរវាវល់ពួកញោមលើសំឡេងបានខ្លីហ្នឹងថាបានខ្លីចូលទៅដាក់តែបើសុភាពចិត្តរបស់ញោមថ្លាស្អាតមិនដល់លំដាប់ពងពួយណាទេត្រឹមតែមានសមាធិចិត្តលើសំឡេងបានឆ្ងាយលើសំឡេងបានឆ្ងាយណាអាហ្នឹងថាគ្រាន់ចង់បដិលតម្រុយថាវាអាចទៅរួចពេលណាដែលសុភាពចិត្តរបស់យើងបរិសុទ្ធអាសមត្ថភាពក្នុងការលើបានឆ្ងាយវាទៅតាមនឹងផងតន់ទេញោមវាអញ្ចឹងញោមធ្លាប់ថាបើញោមសាក់អង្គុយកម្មដ្ឋានគេបាញ់គ្នានៅព្រះវិហារនោះកើបាញ់គ្នានៅព្រះវិហារអាចយើងប្រកដែរលើនេះញោមឲ្យតែបច្ចៈបដាមសមាធិកន្លះម៉ោងក្រោយមកប្រម៉ោងក្រោយមកឲ្យតែចិត្តមូលលើមកលើច្បាស់ចេះមកមានតែពួកអ្នកសាក់ទេញោមអានេះពួកយើងមិនបានទៅជាស្អីផងធម្មតាធម្មតាផងដល់ពេលពួកលោកអ្នកវឹកខាត់ផ្លូវចិត្តហ្នឹងដែរចិត្តចាំមើលស្មាននឹងនិយាយលក្ខណ្ឌតទៅណាផ្លូវចិត្តបែបណាបានអាចទៅរួចក្នុងរឿងហ្នឹងលើសលេងបាត់ឆាយណាក៏ព្រោះតែអញ្ចឹងឯងបានជាប្រររហន្តដែលមានរិទ្ធនឹងលោកអាចលើសលេងការចរចាគ្នាពីទីចម្ងាយរាប់រយរាប់ពាន់ដុល្លារយូរវាពិបាកក្នុងការអះអាងប៉ុន្តែផ្លូវក្នុងការអនុវត្តមានបើអ្នកមិនសាក់អ្នកមិនអាចចោទថាវាមិនអាចទៅរួចទេបើយើងនិយាយអត់មានវិធីណាយើងនិយាយចោទតែប្រាប់ផ្លូវថាវាធ្វើមិនធ្វើមិនក្នុងពុទ្ធសាសនានេះមានផ្លូវមានវិធីក្នុងការធ្វើអញ្ចឹងបើមានវិធីហើយយើងមិនសាក់យើងនឹងចោទថាម៉េចតន់ទេតន់ហេតុផលទេអោះព្រោះយើងចេះតែសង្ស័យរឿងនឹងខ្លះណាស់ថាមិនចង់និយាយទេចេះតែជាឥឡូវគូនិយាយតិចទៅមួយទៀតគេហៅថាយកតោបបាតញ្ញិនពាក់ព័ន្ធនឹងសមត្ថភាពផ្លូវចិត្តអាចប្រមើលមើលពីការកើតស្លាប់របស់សាក់ខាងមុខបានដឹងថាដំណើររបស់អ្នកហ្នឹងតទៅយ៉ាងម៉េចអ្នកបានជាប្រពន្ធនឹងមានពាក្យថាព្យាករប្រពន្ធពន្យាទីប៉ាងកអាចព្យាករប្រពន្ធអង្គយើងសម្បេធៈណាការប្រអង្គការជាសម្បេធៈតបអញ្ចឹងក្រាបថ្វាយគុំបាទទាព្រះប្រពន្ធក៏ព្យាករថាតទៅអ្នកនឹងបានត្រាស់ជាប្រពន្ធសួរថាប្រពន្ធទីប៉ាងកនិយាយចោលអញ្ចឹងមិនក៏ប្រអង្គដឹងរឿងមុនដោយសារវិធីនេះដឹងថាប្រពន្ធអង្គយើងនឹងសម្បេធៈតទៅយ៉ាងម៉េចមិនបានវិញឆ្ងាយ
កាលដែលសម័យពុទ្ធព្រះអង្គគង់នៅព្រះអង្គក៏ធ្លាប់ជាកោពីរឿងព្រះសាមិត្រីកាលនោះគាត់កើតជាព្រាហ្មណ៍ម្នាក់ចូលបួសឈ្មោះរបស់គាត់ឈ្មោះអជីតៈអជីតៈភិក្ខុអជីតៈភិក្ខុនោះភិក្ខុធម្មតាមិនដែលដឹងខ្លួនថាខ្លួនឯងជាស្អីទេគាត់នៅសម័យថ្ងៃមួយព្រះអង្គជាកោរឿងរបស់គាត់ក៏ប្រាប់ភិក្ខុសង្ឃជុំគ្នាថានឹងឯងជាពុទ្ធាងកនេះជាឈាមជ័រនៃពុទ្ធដែលត្រូវបានត្រាស់ដឹងបន្តពីព្រះអង្គលោកអង្គនឹងដឹងខ្លួនពីនោះមកក៏ចាប់ផ្ដើមដឹងថាខ្លួនឯងជាណានាប៉ុន្តែមិនមែនមកត្រាស់ដឹងស្អីចាប់ជាស្អីពេញទឹកពេញដីដូចតបោះថាទេណាអជីតៈភិក្ខុនឹងហេតុនេះបានប្រពុតជាកគេយ៉ាងបានខ្ញុំមិននិយាយចោលណាខ្ញុំវាមានដំណើរហេតុនៃការមើលទេអាត្មាឧបមាបានថាឧបមាទេខ្ញុំបានថាឧបមាទេមកដល់តម្រុយបែបឧបមាមិនសង្ឃឹមបានប្រមាណទៀតអើយទេគូថាតើបើខ្ញុំជំនាញក្នុងការពិនិត្យវិច័យណាខ្ញុំជាមនុស្សប្រកែកពិនិត្យវិច័យបើខ្ញុំដាំស្វាយអាស្វាយ3ឆ្នាំផ្លែយើងដាំ10 20ឆ្នាំហើយ10 20ដងហើយយើងអាចជាកបានណាពេលយកប្រកែកប្រមាណមើលហេតុវាថ្ងៃក្រោយខ្ញុំគ្រាន់តែខ្ញុំយកគ្រាប់ស្វាយកប់ក្នុងដីភ្លាមខ្ញុំអាចជាកបានមកប្រមាណតាមហេតុកាលខែក្រោយនឹងចេញប្រលោកប៉ុណ្ណាមួយឆ្នាំក្រោយដើមវានឹងទំហំប៉ុណ្ណារយៈពេលប្រមាណទើបវាចេញផ្កាផ្លែវាដំបងផ្លែបែបម៉េចហើយវាទុំប្រើពេលប្រមាណទំហំផ្លែស្វាយដំបងនោះប៉ុណ្ណាឃើញខ្ញុំពេលដែលខ្ញុំធ្លាប់ដើរក្នុងផ្លូវនឹងខ្ញុំពឹកខាត់ខ្ញុំធ្លាប់ដើរក្នុងហេតុផលអញ្ចឹងខ្ញុំពឹកខាត់វាយ៉ាងជំនាញឃើញស្អីមួយដែលរមៀលទៅនឹងយើងប្រមាណគីឡូទៅ4ហើយស្រេចដូចរបស់មួយធ្លាក់ទៅលើភ្នំខ្ញុំប៉ាកែហាងកណិតអញ្ចឹងគ្រាន់តែចាប់ដើមឃ្លៀបដូចយើងភ្លាមយើងប្រមាណថាប្រមាណនាទីដល់តាណាពួកយើងមើលហេតុផលវាវាចេះយ៉ាងទៀតវាចេះវាចេះទៀតព្រះសម្ពុទ្ធព្រះអង្គមើលអំពីផ្លូវចិត្តរបស់សត្វយល់ថាកម្រិតចិត្តកុសលប្រភេទហ្នឹងនាំបដិសន្ធិប្រមាណាបើអ្នកអកុសលវល់វក់យ៉ាងហ្នឹងតើបដិសន្ធិកំណត់អីហើយបើកំណត់បែបហ្នឹងកម្មជ្ជរូបសាងមករូបបែបហ្នឹងរស់នៅក្នុងបរិបទសង្គមបែបហ្នឹងប្រទេសសង្គមបែបហ្នឹងវានឹងប្រតិកម្មមួយតង់ទៀតឲ្យអ្នកធ្វើបាបឬធ្វើបុលបែបណាទៀតហើយវានឹងរញច្រានឲ្យមានភពដតីយ៉ាងម៉េចទៀតតោះណាព្រះសម្ពុទ្ធជាបុគ្គលកំពូលបំផុតក្នុងការមើលហេតុផលធម្មជាតិយ៉ាងព្រះអង្គអាចទៅបានច្រើនសមត្ថភាពនេះក៏យើងអត់មានដែរអាត្មាបានត្រឹមតែអោតម្រុយថាវាមានរបៀបហ្នឹងតែយើងអត់ដឹងអីទេមើលតែស្អែកកាត់អីក៏មិនដឹងផងស្អែកកាត់អីនោះមើលខ្លួនឯងអត់ដឹងនឹងកាត់អីស្អែកដឹងដែរខ្ញុំអោះតទៀតមួយទៀតគេឲ្យឈ្មោះថាអាសវៈកញ្ញាញាណអាសវៈកញ្ញាញាណនេះមិនមែនកើតចេញពីអំណាចឈាមទេកើតចេញពីការត្រាស់ដឹងមានន័យថាសភាពផ្លូវចិត្តហ្នឹងអស់ទៅនៅកិលេសតែម្ដងដោយព្រះអរហន្តនឹងជាកិរិយាចិត្តគឺជាសមត្ថភាពមួយដល់ពិសេសបំផុតដែលកើតចេញតែពីការត្រាស់ដឹងទេមិនមែនតែបានឈានហើយស្រាប់តែកិលេសអស់ទេគឺជាអ្នកត្រាស់ដឹងបន្តដោយប្រពុតអញ្ចឹងដោយព្រះអរហន្តអញ្ចឹងផ្លូវចិត្តរបស់ពួកលោកវាខុសពីផ្លូវចិត្តរបស់ពួកយើងយើងប្រហែលនឹងទឹកមកធំល្អវល់ហក់ប៉ុន្តែលោកទឹកមកធំដែលថ្លាគ្មានពណ៌អីសោះអញ្ចឹងសមត្ថភាពក្នុងការរំលាយបងនៅអាភិបសៅមងក្នុងចិត្តចេញបានក៏រាប់ជាបរិហារមួយដែរគេហៅថាអសវៈកយវិជាហើយមិនមែនមានប៉ុណ្ណឹងឯងមានមโนមយតិមានស្អីស្អីយ៉ាងទៀតប្រភេទបរិហារមានច្រើនណាស់ស្មាគ្រាន់តែរាប់ត្រួសត្រួសហើយបានត្រឹមតែផ្ដល់តម្រុយបែបឧបមាប្រមៃអញ្ចឹងថាវាអាចទៅរួចនិយមចំណែកបរិហារច្រើនបែបច្រើនយ៉ាងទៀតមានច្រើនណាស់ឧទាហរណ៍គេអាចឲ្យផែនដីមួយដង្កើបានគ្រាន់តែចិត្តចង់តែប៉ុណ្ណោះឥឡូវលើកមួយទៅណាមិនចង់និយាយទៅនឹងទេបបោកក្បាលឫគល់ថាវាធ្វើយ៉ាងបានទៀតអើវាកំពុងអួតរឿងសារ៉េអួតស្រីអីនោះវាតាមមើលអើវាឈួតវាតាមមើលទៅយើងឥឡូវអាត្មានិយាយអំពីថាតើវ
វាមានពិតដែរឬទេហើយវាប្រព្រឹត្តទៅតាមហេតុផលណានិយាយចោលនិយាយចោលអត់បញ្យល់ទេឲ្យហេតុផលតែមើលហេតុអីបានជាសមណៈព្រាមខ្លះអ្នកមានអធិបតេហាហ្នឹងអាចឲ្យខ្យល់អាកាសហ្នឹងបក់បោកខុសប្រក្តីបានអាចធ្វើឲ្យផែនដីទាំងមូលទ្វីបមួយហ្នឹងអាចរំជួយទាំងមូលឬពាក់កណ្ដាលបាននិយាយចោលទេតាមហេតុផលអីយល់មកចូលទៅថាប្រាប់ខ្ញុំតាមពីទាន់ណានៅក្នុងពេលឥឡូវនិយាយពីពួកយើងទៅមុនចិត្តរបស់ញោមគ្រប់គ្នាណាมันបានទៅធ្វើខាត់អីទេវល់វក់ពេញបន្ទុកទាំងយើងទាំងគេនេះចិត្តយើងប្រភេទហ្នឹងណាមានសមត្ថភាពក្នុងការបង្កប់បញ្ជារូបធាតុចាក់ពីផ្លូវពីក្បាលដល់ចុងជើងនៅក្នុងខ្លួនរបស់យើងបង្គុំដោយធាតុ4ធំធំអាសាច់របស់យើងហ្នឹងពួកឆ្អឹងពួកអីហ្នឹងគេឲ្យឈ្មោះថាបតវៃធាតុមែនទេដល់ពេលអាធាតក្តៅនៅក្នុងកាយរបស់យើងរត់តាមដៃតាមជើងអាកម្ដៅដុតសក់យើងឲ្យជ្រុះអាកម្ដៅធ្វើស្បែកយើងឲ្យជ្រួញអាកម្ដៅដុតអាហារអាកម្ដៅខ្សល់ពេញទឹកពេញដីតាមស្លាកដៃស្លាកជើងហ្នឹងគេហៅថាធាតភ្លើងតេជោធាតខ្មែរយើងថាភ្លើងចឹងដល់ពេលធាតទឹកនេះពួកខ្ទុះឈាមខ្លាញ់មែនទេគេហៅថាបោធាតអានោះក៏វានៅតាមដងដៃបតោគ្នាប្រទេសបតោគ្នាខ្ញុំសម័យពួកប្រទេសបតោគ្នាវិញចឹងដល់ពេលអាខ្ចលតាមពូវៀនពូតាំងអាខ្ចលក្នុងចន្លោះពោះអាខ្ចលបក់តាមស្លាកដៃជើងតាមសរសៃតាមសាច់នោះវាយោធាតមែនអត់ធាតទាំង4យ៉ាងហ្នឹងខ្ញុំពេលដែលវាសកម្មពេលដែលវាបង្កើតជាចលនាគឺក្រោមការបង្កប់បញ្ជាដោយចិត្តតើតែផ្ដើមដោយចិត្តសិនឧទាហរណ៍បើញោមចង់និយាយមុននឹងចេញជាសម្លេងឡើងមកឲ្យចេញជាសូរជាស្អីជាស្អីណាផ្ដើមពីកំណត់មុនផ្ដើមពីចិត្តផ្គងសិនមែនឬមែនដើមពីចិត្តកងសិនតន់ណាពេលដែលយើងចង់និយាយវាតោះតែមានចិត្តផ្ដើមសិនទោះបីញោមកំណត់ដីมันបានកំណត់ពីចាប់អារម្មណ៍ពីវាក្តីมันបានចាប់អារម្មណ៍ដីតែត្រូវតែមានចិត្តសិនចិត្តដាក់សម្ពាធទៅលើវាយោធាតនិងបតវៃធាតឲ្យធ្វើការញោមមើលក្បាលពោះញោមមើលពេលញោមចាប់ដើមនិយាយញោមឃើញពោះញោមផតអត់ពេលដែលយើងនិយាយម្ដងម្ដងពោះយើងផតប៉ោងនេះអាការផតទៅនៃបតវៃធាតនឹងវារុញច្រានខ្យល់ដែលចាប់ដើមពីក្បាលពោះឡើងមកលើហើយទៅពេលខ្យល់វាប៉ះទង្គិចជាមួយនឹងឋានផ្សេងផ្សេងវាបង្កើតបានជាសូរសម្លេងឡើងសម្លេងបែបណាបែបនោះទៅខ្ញុំឃើញពីការបង្កប់បញ្ជាខ្ញុំឃើញទេខ្ញុំចង់លាតដៃលាតជើងចង់ទៅមុខចង់ថយក្រោយក្រោមការបង្កប់បញ្ជាលើចិត្តពេលដែលយើងស្លាប់ឆឹងពេលដែលយើងស្លាប់ឆឹងយើងបញ្ជាបានអត់ខ្ញុំពេលដែលចិត្តរបស់ញោមសួរថាពេលញោមស្លាប់ញោមងាប់អត់មានណាតែងាប់ណាអត់ងាប់ទេកាយរបស់យើងតាន់ខូចទេបានហេតុអីបានជាយើងលើដៃខ្លួនឯងកើតទៅមិនត្របាច់អីគេលើកក៏ប្រុសពេលនោះចិត្តសម្រាវាមានន័យថាបើចិត្តនៅធ្វើការវានេះឯងជាសមុដ្ឋានភាសាបាលីណាចិត្តជាសមុដ្ឋានរុញច្រានឲ្យមានវាយោធាតបតវៃធាតប្រតិកម្មឡើងអាទាំងអស់នេះក្រោមការបង្កប់បញ្ជាឬរងសម្ពាធអំពីផ្លូវចិត្តអាត្មាកំពុងតែចង់និយាយពីអីចង់និយាយថាចិត្តអាចបង្កប់បញ្ជារូបធាតបានតាន់ពីនឹងនេះចិត្តអាចធ្វើការបង្កប់បញ្ជានៅរូបធាតឲ្យទៅតាមអំណាចខ្លួនបានប៉ុន្តែចិត្តប្រភេទរបស់ពួកយើងនេះណាដែលมันបានវឹកហាត់បែបនេះដែលសើមកបែបនេះតើវាមានសមត្ថភាពប៉ុណ្ណាសមត្ថភាពរបស់វាមានខែដែនតូចគឺវាបង្កប់បញ្ជាបាននៅរូបធាតទាំងឡាយតែពីក្បាលដល់ចុងជើងនឹងទេมันអាចបង្កប់បញ្ជាខាងក្រៅបានទេខាងក្រៅរូបធាតឯតាន់ទេទឹកដីភ្លើងខ្យល់មានតែក្នុងកាយណាខាងក្រៅនេះខ្យល់បក់ទៅបក់មកទឹកបឹងទឹកបួទឹកសមុទ្រទឹកភ្លៀងដីភ្នំភ្លើងខ្យល់ទាំងអស់ក៏ជាធាតុដែរ
ថាតើគាត់ផ្សារជាប់ទៀតតានេះកាយរបស់ខ្ញុំមិនជាប់ជាមួយវីដេអូធៀបខាងក្រៅទោះបីវានៅក្រៅកាយដែរអាខ្យល់ខាងក្នុងក្នុងកាយអូថោសបកកាយរបស់ខ្ញុំដូចជាងអញ្ចឹងអាមួយក្នុងកាយមួយក្រៅកាយមិនពាត់ជាមួយខ្ញុំអញ្ចឹងអាខ្យល់ក្រៅកាយក៏ជាខ្យល់អាក្នុងពោះយើងក៏ជាខ្យល់មែនទេបានហេតុអីបានចិត្តរបស់យើងប្រកបពជាបានតែខាងក្នុងឆ្ងល់ហើយផឹតបោងផឹតបោងផឹតបោងប្រកបពជាខ្យល់ហើយរត់ពជាកាយឲ្យកំរើកចុះតែងន់ផ្សារជាប់គ្នាតាទឹកដីភ្លើងខ្យល់សុទ្ធតែមានដំណាក់ទៅដងគ្នាពេញទឹកពេញដីហ្នឹងមិនក៏ចិត្តរបស់យើងប្រកបបានតែប៉ុណ្្នឹងនេះជាសមត្ថភាពនៃផ្លូវចិត្តដែលអកកកពងបានវខាត់ពីធម្មជាតិរៀបរយមកបានតែប៉ុណ្្នឹងកម្មវាចិត្តមកឲ្យបានប៉ុណ្្នឹងចិត្តដែលមិនទទួលបានការវខាត់មានសមត្ថភាពមានខែបដែរប៉ុណ្្នឹងអោដល់ពេលយើងបកកើតសំណួរមកថាចុះបើចិត្តហ្នឹងត្រូវបានការវខាត់ពង្រឹងវាបន្សុទ្ធវាឲ្យវិសុទ្ធឲ្យវាសេះផលផងជាងហ្នឹងតើវាអាចទៅរួចទេដែលវាមានសមត្ថភាពពង្រឹងខែបដែរបានថាវាអាចទៅរួចនឹងឯងដល់ពេលអញ្ចឹងណាយុពួកអ្នកវខាត់នៅក្នុងកម្មដ្ឋានពេលដែលចិត្តរបស់គេមានសមត្ថភាពខ្លាំងខ្លាបរិសុទ្ធល្អមិនមែនត្រឹមតែបកបខ្ចោក្នុងពោះឲ្យចេញចូលហ្នឹងតាមអំពើចិត្តរបស់ខ្លួនទេគេអាចយកខ្ចោក្នុងពោះផ្សារភ្ជាប់ជាមួយនឹងខ្ចោខាងក្រៅហើយបកបខ្ចោខាងក្រៅទៅតាមតែចិត្តបានខ្ចោក្នុងពោះនេះយើងអាចបកបជាវាឡើងចុះបានប្រព័ន្ធណាយើងអាចឃុំក្រងវាបានប៉ុណ្ណាអាខ្ចោពីក្បាលពោះចេញមកខាងក្រៅភ្ជាប់នៅខាងក្រៅក៏អាចគ្រប់គ្រងខាងក្រៅបានដែរវិធីមានតតាសាវិធីមានណាអាត្មានិយាយយកបានបញ្យល់ពីវិធីមានសាក់របស់មានយ៉ាងមិនយកឲ្យជឿទេប៉ុន្តែវាប្របាក់ទទួលយកពេលដែលយើងមិនសាក់យើងបដិសេធក៏មិនកើតពួកយើងតែសាក់ផ្លូវយើងមិនដើរហើយយើងថាអត់មានមិនកើតគេបង្ហាញថាផ្លូវនេះដើរដើរតែខ្ញុំមិនដើរប៉ុន្តែអត់មានផ្លូវនិយាយយើងមិនកើតដល់ពេលសភាពផ្លូវចិត្តពួកអ្នកមានឈានទៅចិត្តណាត្រឹមតែចិត្តគេគិតដោយតែយើងជាខ្យល់ក្នុងពោះយ៉ាងណាជាខ្យល់ខាងក្រៅក៏យ៉ាងដែរដល់ពេលខ្យល់ខាងក្រៅយើងអាចគ្រប់គ្រងបានតែយើងអាចគ្រប់គ្រងបាតុវិធីបានអត់ញោមមើលផែនដីផែនដីរបស់យើងមិនមានតម្រងមូលទេមូលมันមានមូលហើយតាំងនៅក្នុងលំហហើយស្រោបព័ទ្ធទៅវិញដោយខ្យល់ដែរពោលថានេះមូលចុះណាវាជ្រុងតែមូលមិនផែនដីទៅប៉ែដូចចឹងអេចឹងឯងយេស៊ូថាខុសផែនដីវាមានតម្រងមូលប្រសាមពុទ្ធធ្លាប់ឧបមាថាទ្វីបនេះមួយនេះមួយឧបមាដូចផ្លែកន្ទួតព្រៃខ្ញុំស្គាល់កន្ទួតព្រៃមានខ្ញុំណាស់ស្គាល់កន្ទួតព្រៃអត់ខ្ញុំស្គាល់កន្ទួតព្រៃអត់ខ្ញុំស្គាល់ទូលខ្ញុំអត់ស្គាល់កន្ទួតព្រៃនេះសមកន្ទួតព្រៃខ្ញុំជាស្គាល់ហើយកន្ទួតព្រៃអាប៉ាន់មេដៃធំជាងមេដៃថ្លាថ្លាខំទៅជូជូចប់ចត់មិនមូលមូលទេកាលពី2560ឆ្នាំជាងមុនពុទ្ធអង្គយើងបាននិយាយពីរឿងទម្រង់នៃចក្រទម្រង់នៃទ្វីបនេះមួយមួយដូចផ្លែកន្ទួតព្រៃពុទ្ធបានថាផែនដីនឹងមូលតាំងពីដើមមកម្លេះហើយយើងនឹងទៅមករកឃើញផែនដីមូលទេព្រះយេស៊ូវថាតែប៉ែតយូរហើយដើរធ្លាក់ក្ដុកផត់ផែនដីបងថាដូចកទួតព្រៃអញ្ចឹងក្នុងបត្រៃពីដោះតាំងពីយូរតាំងពី2000ឆ្នាំមុនយកខ្ញុំសម័យមើលប្រសិនបើផែនដីហ្នឹងដូចកទួតព្រៃមួយដែលនៅក្នុងលំហព័ទ្ធជុំវិញហ្នឹងជាស្អីទៅມັນខ្ចោលហ៎ខ្ចោលបោកបោកលើផែនដីយើងខ្ញុំឃើញផែនដីមានពេលខ្លះកើតស៊ូណាមីទេចោលវាខ្លាំងហើយភាពជាក់ស្ដែងទឹកដែលនៅលើផែនដីបើយើងប្រមាណជា 70% មិនចឹងខ្ញុំមើល Google មើលខ្ញុំមើលមកឃើញទឹកខៀវខៀវហ៎ភាគរយនៃទឹកច្រើនណាដូច្នេះពេលដែលពុទ្ធសាសនាបានប្រើពាក្យថាទឹកត្រូវផែនដីមិនមែនបានថាផែនដីសុទ្ធអញ្ចឹងហើយទឹកនៅពីក្រោមឯងតាំងនៅលំហអីអានេះមិនដែលដូចបាល់មិនដែលដូចទឹកអាងអញ្ចឹងមែនទេ
អ្នកមិនយល់ការតម្លៃហ្នឹងយកបិញមកគូផែនដីតមលមលដល់ពេលទឹកដូចទឹកអាងអណ្ដែតអញ្ចឹងហើយទៅបកស្រាយថាម៉េចហើយទឹកតាំងនៅលើស្អីវិញអណ្ដែតចេះតែមានអត់យល់អីសោះខែដីយើងហ្នឹងវាមានទឹក 70% ក្នុងការកដោបកសោបទេសាច់ដីវាតិចទេតោះទៅទឹកបែបច្រើនទៅច្រើនទៅតែមើលដូចទ្វីបអូស្ត្រាលីចាប់បានដូចចុះទឹកហ្នឹងឥណ្ឌូនេស៊ីវៀតណាមប្រមាណជា50ឆ្នាំទៀតវាជាកោពីរឿងទីក្រុងឡាវិស្រត់ចុះដោយសារទឹកសមុទ្រវាឡើងខ្ពស់ជាមុនទៅកោវាលាអញ្ចឹងដៅព្រះទឹកច្រើនតោះទៅបែបទឹកមិនតែ 80% ណាមិនតែ 70% ប្រហែល 75 ឬក៏ 80 ហ្នឹងដឹងតោះទៅអត់ដីនៅទឹកហ្នឹងវាកដោបតោះខ្ញុំយល់ហើយចុះបើមូលអញ្ចឹងអាគាត់ជវិញកដោបខ្ញុំឈើមើលពីចម្ងាយមើលឧទោទៅបើផែនដីយើងមូលខ្ញុំឈើមើលពីនេះខ្ញុំឈើមើលពីនេះខ្ញុំឈើមកពីនេះខ្ញុំគាត់ជំនួយមើលពួកថាខ្ញុំទុំលើយានអវកាសខ្ញុំទៅលើផ្កាយរណបគាត់ជំនួយផែនដីហើយខ្ញុំសឡឹងមើលផែនដីរួមគ្នាមើលມັນឃើញទឹកក្រោបចឹងហ្នឹងហើយខ្យល់ມັນបក់បោកកន្លងហ្នឹងនៅក្នុងចន្លោះហ្នឹងវាមានខ្យល់ដែរចុះបើខ្យល់ហ្នឹងវារង្គើខ្លាំងខ្យល់ហ្នឹងវាបក់បោកខ្លាំងតើវាអាចប៉ះពាល់លើផ្ទៃទឹកសមុទ្រអត់ខ្ញុំឃើញទឹកសមុទ្រមិនដូចទឹកបឹងហ្នឹងគឺជាប់ចិត្តនេះវាអាចនឹងកើព្រោះទំនាញរបស់ប្រច័នផងវាអាចកើព្រោះខ្យល់ផងដល់ពេលអញ្ចឹងបើខ្យល់អាចកើបានទឹកក៏អាចកើបានចុះបើទឹកកើបានផែនដីជួយអត់ផែនដីយើងប៉ុណ្ណឹងរឿងអីទឹកសមុទ្ររុនបានជាក់ស្ដែងឃើញជួយផែនដីជួយដីជួយអីមានហាច្រើនណាតោះនេះអញ្ចឹងប្រសិនបើបានសមណៈព្រាបឯណាដែលមានសមត្ថភាពអាចប្រកបជាខ្យល់បានតាមតែចិត្តរបស់ខ្លួនក៏វាស្មើនឹងប្រកបដីបានដែរឲ្យកើតាមចិត្តក្រោមហេតុផលរបៀបនឹងឯងដែលវាអាចទៅរួចចិត្តរបស់ពួកយើងនេះជាចិត្តប្រភេទសៅហ្មងអត់មានសមត្ថភាពទេជាចិត្តដែលបានមកពីម៉ែពីឪចែកឲ្យមកតែប៉ុណ្ណឹងយើងតែបខាត់តទេអញ្ចឹងយើងអាចតែបជាខ្យល់រៀងខ្លួនឯងចេញចូលកាយរបស់យើងទៅមកទៅមកมันអាចធ្វើអីលើពីនឹងទេតែបើអ្នកសាកតាមបច្ចេកទេសកម្មដ្ឋានបង្អោនទៅកាន់ឈានបានគឺអាចធ្វើកើតអាត្មាគ្រាន់តែប្រាប់ជាហេតុជាផលចឹងថាមិនមែននិយាយឲ្យជឿទេយើងចេះតែនិយាយថាអធិបាទាហានពុទ្ធសាសនាមានដែរគេក៏មានដែរអញ្ចឹងណាខ្ញុំឥឡូវសំណួរសួរថាចុះបើព្រះសេងសេងអាងដែរយើងនិយាយព្រះយើងបង្អាក់ព្រះគេចឹងអាងតែព្រះមានទឹកធិប្រកាន់មានអ្នកចឹងហ៎អត់ទេខ្ញុំយើងនៅតែនិយាយហេតុផលចឹងញោមអារឿងសមត្ថភាពនៃបរិហារហ្នឹងវាមានចឹងក៏ពិតមែនហើយប៉ុន្តែក៏វាមានខែដែនរបស់វាដែរអធិបាទាហាមិនមែនជាបាតុភូចម្លែកមិនមែនជាបាតុភូចៃដនទេអធិបាទាហាគឺជាសមត្ថភាពពិសេសនៃផ្លូវចិត្តដែលទទួលបានការវឹកហាត់ប្រព្រឹត្តទៅក្រោមហេតុផលស្របតាមច្បាប់ធម្មជាតិតែប៉ុណ្ណោះអត់មានអ្វីមួយរួចពីហេតុផលនៃច្បាប់ធម្មជាតិទេអញ្ចឹងបើនរណាអាងរិតអាងអីក៏ដោយត្រូវតែមានហេតុផលអំណះអំណាងថាវាប្រព្រឹត្តទៅយ៉ាងម៉េចក្រោមរូបមន្តបែបបាច់តនេះបើអ្នកនិយាយពរឿងថាចេះក៏បានយកក៏បានដល់ហើយបង្ហាញជាហេតុជាផលក្រោមរូបមន្តធម្មជាតិមកដំណើរដើមតទៅយ៉ាងណាមិនមែនសក់សក់អត់មានអីទេព្រះជុំខ្ញុំអធិប្បាយដែរហាមិនអាចទៅជុំយ៉ងទេខ្ញុំដូចថ្មរៀបរាប់ឲ្យមើលចឹងការវឹកហាត់ចិត្តដែលមានសាច់ស្រាប់ចិត្តក៏ជាធម្មជាតិមួយទទួលការវឹកហាត់ហើយឲ្យវាធ្វើការទៅតាមលំដាប់ដោយហេតុផលរបស់វាហេតុអីបានចឹងបន្ទាប់មកវាចេះទៀតបន្ទាប់មកវាចេះទៀតចិត្តនឹងវាបង្កអត្តពលរបស់វានឹងរញច្រានដល់រូបធាតុផ្សេងៗឲ្យសកម្មភាពបែបណាបែបណាគឺប្រព្រឹត្តទៅតាមដំណើរហេតុផលក្នុងធម្មជាតិរបស់វា
យើងប៉ុណ្ណោះមិនយល់ពីវាមិនអាចប្រើវាបានដោយក្បួនបច្ចេកវិទ្យាអីមួយដែលយើងមិនដែរយល់ពីវាក្រោយមកយើងយល់ពីវាយើងប្រើវាបានយើងគ្រប់គ្រងវាបានរូបធាតុនាមធាតុលើលោកហ្នឹងយើងមិនយល់ពីវាយើងប្រើប្រាស់វាបានដល់ពេលយើងយល់ពីវាយើងអាចប្រើប្រាស់វាបានប៉ុន្តែមិនមែនថាយើងបង្កើតវាទេញោមយើងបង្វែរវាឲ្យខុសពីហេតុពីផលទេអត់មាននរណាមួយបង្កើតធម្មជាតិបានអត់មាននរណាមួយបង្វែរធម្មជាតិនេះឲ្យខុសពីដំណើរហេតុផលវាអ្នកណាអង្គរិតអង្គឈានអង្គបារិហាស្អីដែលចេញមកក្នុងលក្ខណៈថាបង្កើតគ្រប់គ្រងធម្មជាតិបង្វែរបង្វិលធម្មជាតិឲ្យខុសពីហេតុពីផលវានោះឯងដែលជារឿងកុហកយើងច្បាស់លាស់ចឹងឧទាហរណ៍អត់មានអីទេមានព្រះយកបងវិមានឯណាកើតខ្ញុំសោះសោះមានព្រះនេះឧទាហរណ៍អាថាណាមិនថាព្រះណាទេអាថាថាលោកឯងឧទាហរណ៍ព្រះថាចឹងអត់មានអីសោះសោះមានព្រះដាក់ឆ្កុយមកចឹងទៅរួចទេនឹងមកឈ្មោះថាបង្កើតធម្មជាតិបើមានស្អីមួយមិនថាវិមានប្រភពនៃការកើតតន់មានព្រះវាត្រូវមានប្រភពនៃការមានព្រះអានោះអត់និយាយប្រភពទេមានព្រះតែអត់ប្រភពមើលបែបហ្នឹងត្រូវអត់ក្នុងធម្មជាតិនឹងមានយ៉ាងអត់អត់ឥឡូវព្រះណាបើថាព្រះជាតួស្អីថាជាតួសាច់ឈាមមានចិត្តវិញ្ញាណដែរស្រាប់តែបង្កើតចិត្តវិញ្ញាណថ្មីណាយកចិត្តវិញ្ញាណរបស់ខ្លួនបង្កើតចិត្តវិញ្ញាណថ្មីដូចយើងកោរូបហើយយើងចន្លងគ្នាព្រីមអញ្ចឹងព្រីមមួយហើយមួយទៀតឯងនឹងខ្លួនមួយបង្កើតគេវងវាយមានដែរញោមទោះបីក្នុងពុទ្ធសាសនាក៏គ្មានដែរគ្មានណាទៅបង្កើតគេអញ្ចឹងទេអាការបង្កើតធម្មជាតិអាការដែលអាការដែលបង្វិលបង្វែរខុសពីដំណើរធម្មជាតិដែលយើងអាចសន្និដ្ឋានយ៉ាងច្បាស់លាស់ថាវាខុសវាមិនមែនជាការប្រតិបង្កើតគេបង្កើតឯងជប់គេជប់ឯងសាងនេះសាងនោះបង្វែរសមតិបង្វែរសភាវគតិរបស់ធម្មជាតិឯមួយមួយថាប្រៃអញ្ចឹងទឹកសមុទ្រប្រៃឥឡូវចូលសាបសាបយកប្រៃគ្រាន់តែមាត់ឯងថាទឹកសមុទ្រចូលសាបសាបងឹតអញ្ចឹងពលើកើតមកកើតឥឡូវចូលងឹតវិញងឹតអញ្ចឹងហ្មងគ្មានហេតុគ្មានផលគ្មានការប្រព្រឹត្តទៅជារូបមន្តយ៉ាងម៉េចទេអញ្ចឹងយកប្រៃហីអាថាណាបានថាព្រះណាអានឹងឯងដែលយកថាវាមិនអាចទេដូចខំវាសនាយកកលាំងកកូតសរេចក្រវាអញ្ចឹងពូអាចសរេភពចានភពអង្គានោះឲ្យត្រូវកលងបានកកូតអាចឯងខ្លាំងយ៉ាងកលាំងស្អីព្រមរសាកលាំងរសាលោកពិភពលោកកើតពីកលាំងអញមករសាកលាំងអញសរេឯងសរេភពទៅពេលកូនកូនលឺអាតម្រុយបែបហ្នឹងយូរទៅកាត់តម្រុយមេឃភ្លៀងមកទឹកចំនួនឡើងអីចឹងទៅអូយមិនមែនរឿងចៃដន្យទេគាត់មានផុសឯងអង្គុយតែចិត្តសង្វេយថាមិនក៏ទៅចិញ្ចឹមអីពីមុនជាក្រុមមនុស្សមួយនិយាយពីហេតុផលស្អីពីទឹកពីដីទៅឃើញអាថ្ងៃបាំងខ្លោះមកនឹងវាថតមិនមែនចៃដន្យទេបងប្អូនតែមានថាចំអាថ្ងៃបាំងខ្លោះវាមានតាំងពីឯងខ្ញុំទាន់កើតមែនតាមឯអញនៅតូចអង្គុយយូរអាចនឹងវាមាននៅលើក្បាលទេវាមិនមករស់វាមិនមកគ្រប់ត្រូលនេះមានប៉ុនស្អីអង្គុយយូរអាចទៅនោះវាបាំងតាំងពីមរាយវាមកយូរហើយក៏ភ្លើថានោះវាចៃដន្យវារងចាំឲ្យឯងវិញកាលងគងពេកថាខ្លះដាថាតាគេថាវាខ្លះអស់តាពីអញ្ចឹងទៅនោះទៅឃើញណាសាគេនិយាយវាអាចកាយណានោះប្រាំងបុកមកផែនដីតាគេបបែវាបានគេបាញ់វាបជាវានោះខកកន្លងទៅបាត់ទៅកូនកូននោះគេទៅកាត់ក្បាលតម្រូវមកបើកុំតែមានពុកនៅហ្នឹងណាមិនមែនបុកបើងបាត់ហើយជាឯងយល់សពថ្ងៃដោយសារគាត់នៅទេម្នាងណាដែលកាត់ក្បាលគាត់ហ្នឹងបើកុំអញ្ចឹងអាចកាយបុកអង្គើផែនដីបាត់ហើយហើយចង់ចង់ឲ្យគេទៅជាមួយបើគេទៅវាប្រយុទ្ធទេកូនពួកគេដឹងកលានថាគេវាប្រយុទ្ធបើមិនចង់ឲ្យអង្គុយៗមានពលើចេញពីកាយដល់ចកាគេឃើញច្រើនណាបើរមើលមួយបានផងដឹងណាគេឃើញចង់រមមុខໄວក្រៅចិត្តពេក
មួយណាមកឃើញបងបង្ហាញម្នាក់មើលឯងឃើញមើលឯងប្រាប់ពីមើលពលឺឲ្យឯងព្រមនិយាយខ្លួនឯងលើវេទិកាចង់ចង់ឲ្យដើមមនុស្សឲ្យក្តៅតាំងគេទេក្តៅនឹងឥសីក្តៅទៅបោះជិះក្តៅដែរទៅសៀអាស៊ូសេងហួរទូវិញហួរនោះគាត់ពីមុនគាត់គ្រូចេះរបៀបគាត់ទៅគួយប្រៃម្នាក់ឯងមកវិញបងប្អូនមហានគរអ្នកមានប៉ុនមកគាត់គាត់អ្នកមានប៉ុនគាត់ថាអញ្ចឹងលោកគ្រូអណិតណាអ្នកណាគេឈឺអីមុនជាអីពេទ្យគេបោះបងអីមករកលោកគ្រូលោកគ្រូជាបាលបានកូនចៅមហានគរចូលប្រៃមួយលោកគ្រូឯនោះគេយកទៅសៀទៅអាអ្នកមានប៉ុនអីមុខយកភ្នែកអញ្ចឹងទៅបន្ទោសគេរឿងភ្នែកវិញមុខវិញទៅអញ្ចឹងត្រូវឲ្យឯងយកកូនអាចរេភពនោះបន្ទោសផងតែម៉ោលនៅចកាអញថាតែម៉ោលយំរេចនោះយំរេវាក្តៅពេកចុះតិចទៀតអញយកតិចទៀតអញយកភ្នាក់ខ្លួនអត់មកលោលោឯនោះប្រឹងយកឯតាទីមួយកន្លែងវារៀនព្រះខូចណាស់ហើយបង្រៀនមនុស្សឲ្យទៅជាសាហាវឲ្យតែខូវីដទៅថេខ្លួនមិនសោះសំពងឯនោះគឺបង្រៀនសំពងម៉ាដងឯតាស្មានស្ដាប់តែបិបាបិជើងឯពួកនោះខូខើមែនគេថាយើងទៅធ្វើអីខុសដូចថាវាណាស់ណាយ៉ាងហ្នឹងណាស្ដាប់ថាបើរកឃើញថាលោកនោះខុសច្បាប់សង្គមស្អីគេខុសស្អីដែលវាមិនអាចលើកលែងបានឬថាបើទស្សនៈខុសគ្នាក៏បើត្រូវរងមុខសិនថាលោកខុសអីនេះព្រោះថាថ្មថាខុសណាលោកនេះនាំគេត្រឡប់ចូលកមិនឡប់អញ្ចឹងអាយឯងបង្ហាញផងមើលនាំគេត្រឡប់មិនបីចាប់ជាវីដេអូហ្នឹងជាសំឡេងហ្នឹងយកទៅបង្ហាញជាហេតុជាផលមើលថាត្រឡប់មិនរកឲ្យឃើញសិនអញ្ចឹងមកចាំសំពងវាសອບដែរពួកឯងបង្រៀនអញ្ចឹងអានេះអត់ទេឲ្យតែត្រូវអើវានោះអារម្មណ៍ចង់សំពងមកប្រងសំពងគ្រូពុំផ្សេងបន្តិចអីបន្តិចកូនក្បាលនេះគោលឧស្សាហ៍ទៅជាគូសុភាពជេរគេបន្តបង្អាប់គេបង្រៀនមនុស្សឲ្យឆ្លុះប្រកែកគ្នាឲ្យស្អប់គ្នាវិញយូរយូរសល់តែអើវាមួយនោះដូចព្រះអញ្ចឹងអើឯងយកកូនអាចសេរីភពពូនោះកម្លាំងរសាលោកកញ្ចៅពូនៅព្រំមកដល់ពេលកម្លាំងចង់បញ្ចប់ឆ្អឹងកងនៅកជូតអាចឯងពេលក្មួយឯងប្រឹងជូតអាចទៅប្រឹងទៅវាស្អីស្អីនោះទៅពីអានចង់ចង់ចេះទៅបន្ទោសគេកើតដែរអត់ទេបើកុំមានក្បាលរីកូលចូលខ្លួនអត់និយាយទៅចូលខ្លួននិយាយវាតិចលែងគ្រប់អស់ហើយពីមុនក្រែងណាមានក្រែងទេឥឡូវចូលអស់ក្រែងហើយបច្ច័យវាសាងមកអញ្ចឹងរុញទៅរុញមកវាចេះក្រែងដែរនិយាយស្ដាប់នាងបានផងញោមយើងមិនមែនកាន់ជើងព្រះគេព្រះយើងអីចឹងទេបើយើងទៅបែបហ្នឹងវាអកតិបាត់ហើយទោះបីថាក្នុងពុទ្ធសាសនាយើងនិយាយពីរឿងរិទ្ធពីរឿងអីអញ្ចឹងប៉ុន្តែយើងប្រាប់ពីដំណើរដើមតោងហេតុផលបកស្រាយថាវាអាចទៅរួចតាមប្រឡោះណាបើអ្នកនៅតែសង្ស័យក្នុងហេតុផលហ្នឹងអ្នកគួរតែសាកល្បងសិនទើបសមគួរនឹងការចោទប្រកាន់ថាវាមិនអាចទៅរួចទេផ្លូវនោះវាមានវិធីបច្ចេកទេសមានណាបច្ចេកទេសកម្មដ្ឋានមានច្រើនណាតែយើងមិនធ្វើវាហើយយើងថាវាអត់មានវាមិនកើតវាមិនសមសោះហេតុផលដែលអាចទៅរួចមានបច្ចេកទេសដែលគេរៀបជាក្បួនទុកឲ្យយើងអនុវត្តមានតែយើងមិនដែលសាកហើយយើងថាមិនមានតែម្ដងមិនកើតទេផ្ទុយមកវិញបើយើងនិយាយពីអធិបារិហាមិនថាព្រះណាជាព្រះណាហើយមិនអាចបង្ហាញផ្លូវបានសង្កត់តែម្យ៉ាងថាគឺចឹងឯងចឹងឯងឲ្យយើងទទួលយកមិនយល់សក់សក់បកើតលោកបកើតគេបកើតឯងបកើតសัตว์ខ្លែងសភាវៈធម្មជាតិដែលធម្មជាតិរៀបរងថាប្រៃទៅជូជូទៅជាប្រៃសមុទ្រអីចឹងទៅជាសាបអីចឹងទៅមិនរួចបាយថាវាទៅរួចគួរផ្ដោតរូបមន្តថាវាយ៉ាងម៉េចយ៉ាងម៉េចអនុវត្តមានមេរៀនគួរអនុវត្តមើលឲ្យខ្ញុំសាកមើលទៅណែឃើញអញ្ចឹងគឺការឆ្លើយតបដល់ញោមម្ចាស់សំណួរថាក្នុងពុទ្ធសាសនាយើងព្រះអង្គបាននិយាយអំពីអធិបារិហាចាំមែនតែព្រះពុទ្ធអង្គយើងឲ្យតម្លៃទៅលើធម្មទេសនាបារិហាទេដែលវាសំខាន់អធិបារិហាយូយូយើងប្រើម្ដងមិនយើងណាអាត្មាញោមឯណាព្រះពុទ្ធនឹងប្រើម្ដងក្នុងករណីចាំបាច់ណាស់ពេក
ឧទាហរណ៍ដូចជាការទៅវាយបំផាក់មានអ្នករបស់ពួកសាខ្យៈវងជាញាតិរបស់ព្រះអង្គដែរនិយាយដាក់វាមិនបានមិនចង់ស្ដាប់តើតែព្រះអង្គដែរយើងមើលទៅក៏ខ្លោខ្លបខ្លបខ្លបមកស្ដាប់សម្ដីរបស់ប្រពន្ធព្រះអង្គក៏បញ្ចូលធម្មទេសនាដែលជាបំណងធម៌បំផុតតើអរុវេលកសបៈដែលជាមេលទ្ធិមួយមានអ្នកគ្រប់រាប់លានបើបំផាក់នឹងមិនបានក៏មិនអាចនិយាយអ្នកស្រុកបានដែរអញ្ចឹងព្រះអង្គត្រូវសម្ដែងអធិបតេហាឲ្យរូបវេលកាសបៈទទួលថាប្រពន្ធនឹងគ្រាន់បើជាងខ្លួនហើយមកស្ដាប់ហេតុផលរបស់ប្រពន្ធឃើញបញ្ចូលធម្មទេសនាទៅដែរព្រះអរហន្តក្រោយមកដែលលោកចាំបាច់ពេកត្រូវការកាត់បន្តំកាត់បន្ទោបងសេចក្តីសង្ស័យការខ្វះទំនុកចិត្តចំពោះអ្នកដែលខ្លួនឯងត្រូវបញ្យល់ក៏សម្ដែងឲ្យមើលទៅប៉ុន្តែដោយសារកសាងពុទ្ធអង្គយើងព្រះអង្គឃើញទោសថាសម័យតទៅវិញមានពួកមនុស្សខូចឆ្លៀតឱកាសក្នុងការយកអានឹងទៅក្នុងរបររកស៊ីបឋោជនគ្រប់គ្រងអានឹងបានយកអធិបតេហាហ្នឹងទៅបំរើប្រើប្រាស់ក្នុងលៀនទៅវិញព្រះអង្គក៏បញ្ញត្តិជាសិក្ខាបទហានតែម្ដងភិក្ខុរូបណាសម្ដែងអធិបតេហាទោះបីមានក៏ដោយមិនមានក៏ដោយឲ្យគេមើលគឺត្រូវបាត់បើមានហើយសម្ដែងត្រូវបាត់ទៀតបើអត់មានទេក៏ហក់គេពូតគេជាមហាចោរត្រូវបាត់ប្រាជ្ញាហាមដាច់ខាតក្នុងតាំងពីនោះមកហាមដាច់ខាតក៏ដោយលែងមានប្រាជ្ញាអត់ឲ្យមានបងបើយើងសិក្សាទៅថាវាមានប្រយោជន៍របស់វាប៉ុន្តែដោយសារព្រះអង្គឃើញថារបស់ហ្នឹងវាពិបាកដែរបើឲ្យគ្រប់គ្នាចេះតែប្រើទៅវាប្រើទៅក្នុងរឿងបានការវិញដូចស្រុកយើងហ្នឹងបើប្រឹងអួតហោះវិញហោះតែរឿងបើអើអ្នកស្រុកគេបានជាស្អីទេបានតែសាងភាពលុបផ្លឹកអញ្ចឹងផ្ដាច់ហ្មងឥតមានពុទ្ធសាសនិកណាមួយអាចអួតត្រង់នឹងបានទេអ្នកណានិយាយពីរឿងហ្នឹងកុំថាឲ្យអួតណាទោះបីរឿងហ្នឹងមានពិតក៏ដោយក៏មិនបានដែរអញ្ចឹងយកចាំមកជាគោលការណ៍នៃច្បាប់របស់ពុទ្ធសាសនាមានក្តីមិនមានក្តីមិនអាចនិយាយអួតបានទេអួតហោះអួតហាយហ្នឹងគឺមិនមានដាច់ខាតហើយខ្ញុំចាំចោះបើវិខុណាមួយពុទ្ធសាសនាពុទ្ធសាសនិកណាមួយហ៊ានបង្ហាញបែបហ្នឹងគឺត្រូវទោសបាត់ហើយបើមិនពិតទេគឺបាត់ប្រាជ្ញាជាមហាចោរទេផងតែបើវាពិតវាមានទោសទណ្ឌទៀតទីហ្នឹងអញ្ចឹងមកលេងចាំប្រហើយព្រោះវាគ្រោះថ្នាក់ខ្ញុំមើលគ្រោះថ្នាក់ចាំបាច់ខ្ញុំរៀនយល់ពិចារណាវិភាគយ៉ាងម៉េចមិនពុទ្ធថាគ្រោះថ្នាក់ចឹងខ្ញុំមើលអ្នកស្រុកយើងមើលកម្លាំងឲ្យមានពេញបន្ទប់សមត្ថភាពគូក្បាលមានមិនដែរប្រើទេមិនចេះសហការគ្នារួមគ្នាទេតាំងពីបែនតាំងពីទឹកដីរបស់យើងនៅជាមហានគរឥឡូវរួមប៉ុណ្ណឹងហើយនៅតែក្នុងចិត្តនឹងចេះតែរត់រោថាណាណាជួយអញបានណាណាជួយអញបានឲ្យតែឃើញអីផ្លែកផ្លែកផ្ញើប្រានឲ្យគេតែមកជួនកាលគេកុហកអញ្ចឹងអញកូនខ្សែតឡាយខាងនេះអញអាចយកអញអាចយកទូរថាជីវិតរបស់គាត់ឲ្យគេមកតែគេសារ៉េអញ្ចឹងមកជួយចាត់ឲ្យគេសារ៉េទៅដល់ក្រាបស្ពះលូននឹងឲ្យគេបបលក្បាលនឹងសារ៉េពីគ្រូសាក់នេះខ្ញុំហើយចុះបើសាក់ឧទោបានមានលោកណាមួយខោចែអួតញោមអាអាត្មាខុសបានណាតខ្សែរត់ខ្សែអីទៅថតជាវីដេអូទៅដូចធានវិធីកាលមុនហ្នឹងហោះខ្ញុំដែរឃើញមើលវីដេអូធានវិធីអាត្មាមើលគួយសោយស្ងប់ការធានវិធីនៅក៏ខ្ញុំដែរមើលដែរខ្ញុំដែរមើលខ្សែអាប់ធានវិធីយំលីលីចេះតែរឿងគេលីអត់ប្រយោជន៍ខ្ញុំដែរឃើញធានខ្ញុំដែរឃើញធានវិធីគាត់ក៏ហោះអត់គឺវីដេអូរបស់គាត់គាត់ធ្វើគាត់ហោះគាត់អង្គុយចុះកាត់តណាកាលនោះវាគាត់ចម្លងហៅ IT ដែរកូនចៅគាត់ហ្នឹងសោតស្អីទេមាំងគុលយាយសាន់តាស្អីណាប្រឈប់បាត់ទៅនោះទៅនៅលើថ្មម្ដងមកលោកគ្រូនៅលើនេះកូនចៅគេធ្វើសួរលោកគ្រូនៅណាលោកគ្រូនៅណាបាត់អស់ថាគាត់នៅណាគេថាថាគាត់នៅណាខ្ញុំជឿមើលរកអូនបងសោតនឹងរឿងពោះកូនចៅគេថាព្រះអង្គនៅណាតថាគាត់នៅណាគាត់ឡើងទៅលើភ្នំទៅកាយសម្រាមទៅបានគ្រាប់ត្បូងថ្លាមកត្បូងនេះយកមកពីឋានព្រះអិនត្បូងនេះយកពីណាមកយកមកលក់អនុគ្រោះកូនចៅលក់ឲ្យមានសេរីសួស្តីព្រះលក់ត្បូងត្រកខ្មែរយើងមិនប្រមាណទេយាយគ្រាន់យកចេកយកបុកទៅរកគាត់ឯងនោះអ្នកនៅក្រៅនោះ
ខ្មែរយើងដែលនៅក្រៅនោះដែលស៊ីឆ្ងាញ់ដេកស្រួលនោះចាត់ទុកថាគ្រាន់បើជាងខ្មែរក្នុងស្រុកនោះនាំគ្នាផ្ញើលុយលៀនលៀនដុល្លាររយពាន់ម៉ឺនម៉ឺនដុល្លារមកទិញអាហ្នឹងតណែងអាណាគេទិញអានេះបានកើតប្រអិនអូយកាលនោះគួរខ្លាចណាស់កាត់មកតាំងពីស្រុកក្រៅមករកទិញដបងនោះនេះគាត់ល្ងងយ៉ាងហ្នឹងស៊ីរបស់ឆ្ងាញ់ឆ្ងាញ់ឧបត្តិតតិបញ្ញាស្មារតីហេតុផលតណោះទៅខ្ញុំគិតមើលអ្នកយកស្រីមកថាកណ្ដាលនោះមិនមែនទេកណ្ដាលខំមើលឲ្យមើលនងគេណាហើយបានទិញដបងគេណាតាមើលនោះប៉ុន្មានដបងហ៎ខ្ញុំអ្នកនៅស្រុកក្រៅចំណាយលុយរាប់ម៉ឺនដុល្លារខ្ញុំមកទិញដបងអាដបងជាប់ថ្លាថ្លាគាត់ធ្វើហោះហើយគាត់ទៅកាយសម្រាមកែទៅយកវិធានបញ្ចុងនេះបញ្ចុងអីព្រះដាលុះដបងតែកាលនោះមានណាស់រឿងទេបែបអាចារ្យមកចងបែរទៅបានទីចុកដែរចឹងតែឃើញណាមាត់កយថាម៉េចលោតាវាធំទៅធំទៅទៅគេដឹងច្រើនគ្នាទៅបានលុយច្រើនដែរទៅគាត់បិទទៅវិញបាត់ទៅហើយបាត់នឹងសាក់ឆឹងបរាយចៃលុយគ្នាផងមិនដឹងអាស្រុកយើងណាមិនចៃដល់នេះខ្ញុំអារបៀបបែបនោះកាត់ដោយគម្រោងអាត្មាយអស់មិនចៃដល់ធានវិធីនៅឃើញចង់ត្រាស់ចឹងទេខ្ញុំមិនគាត់វិញទេមិនវិញត្រាស់ទេអានេះគេប្រើត្រាស់ហើយអាវិញត្រាស់ក៏មានដែរដោយថាតែរៀនកម្មដ្ឋានទៅខុសអីចឹងទៅគាត់ច្រឡំថាខ្លួនមានអីមានអីចឹងទៅគាត់និយាយតាមចឹងវាពិបាកដែរអានោះមានសង្វេគវិញចេញពីកម្មដ្ឋាននោះទៅរកឆ្នាំទៅរកអីចេញនិយាយទៅពីទៅពីអីចឹងទៅអានោះដឹងថាម៉េចបើគ្នាយល់ចឹងយើងបន្ទោសថានាំគេទៅខុសថានាំហើយប៉ុន្តែគ្នាយល់ចឹងធ្វើម៉េចបើណាកម្រងគេប្រើមកនេះក៏ច្រើនដែរណាហើយក៏វាមិនបាត់ដែរនឹងឥឡូវហ្នឹងក៏វាអាចមានអាចចឹងដែរប្រើឯងពពួកមនុស្សឲ្យទៅនេះបន្តិចទៅនោះបន្តិចយើងនឹងរស់តាមគេបោកហ្នឹងឯងខ្មែរយើងគេថារស់តាមគេបោកហ្នឹងតែដឹងខ្លួននេះច្រើនតែយកខ្លួនទៅសាកមិនស្អាតបានដឹងមុននេះតោះអស់គូខោបានដឹងថាអូគេបោកអញតែស្អាតសុទ្ធអញមានបតពិសោដល់គេបោកអញម្ដងហើយលើកនេះគេបោកទៀតបតពិសោ2ដង100ដងបតពិសោតាម100ខ្ញុំឲ្យរឹកដឹងខ្លួនមុនមានទេគឺងប់មកថាងប់វិញងប់យកចិត្តបានហើយនាំឲ្យទៅចូលរន្ធក្រាំក៏ចូលដែរសតដែរខ្ញុំយើងជាពុទ្ធសាសនិកមួយទីនាំទៅណាក៏បានដែរដោយសារខ្វះការរៀនសូត្របងើស្រាលមើលក្រៅមើលសារការរៀនសូត្រមើលសារការរៀនសូត្រជាពិសេសអាទស្សនៈមើលងីបរិយ័តអត់រៀនតែចិត្តមើលងីបរិយ័តអូរៀនទៅស្អីអីចឹងជាដើមតែចង់គួរតាំងលងងភ្លឺដល់គុណអត់ចេះវិភាគអីទេអឺអាត្មាបច្ចៈនៃខ្ញុំបន្តិចណាខ្ញុំអធិបតេហាគឺជាសមត្ថភាពពិសេសផ្លូវចិត្តដែលទទួលការវឹកហាត់មកល្អហើយអាចធ្វើការរុញច្រាននិមិត្តធាតុនិងរូបធាតុនៅក្នុងធម្មជាតិដែលវាមានស្រាច់ស្រាប់ហ្នឹងឲ្យប្រព្រឹត្តទៅតាមអំណាចរបស់ខ្លួនតែមិនមែនសាងវាមិនមែនចាប់ចែងវាឲ្យខុសពីកន្លងវាទេស្គាល់ទេខ្ញុំផ្ទុយមកវិញបើនរណាអូតរឹតអូតឈានប៉ុន្តែផ្ទុយពីដំណើរអត់មានរូបមន្តអត់មានហេតុផលក្នុងការទៅរួចចេញឡើងបង្កើតយកយ៉ាងគេដាក់បង្កើតធម្មជាតិគ្រប់គ្រងធម្មជាតិខុសពីក្បួនអានឹងឯងជាការកុហកដូច្នេះយើងអត់និយាយពីរឿងព្រះគេព្រះយើងទេយើងអត់និយាយអកតេធនមកពីព្រះឯងមិនឯងនិយាយយ៉ាងអត់ទេណាខ្ញុំយើងនិយាយចឹងឥឡូវអាត្មាប្រាប់អំពីលក្ខណ្ឌនៃផ្លូវចិត្តបែបណាដែលអាត្មាថានឹងនិយាយណាតើលក្ខណ្ឌផ្លូវចិត្តបែបណាដែលអាចទៅជាឈានទៅចិត្តកើតហើយដែលអាចឈានដល់មានសមត្ថភាពទៅយ៉ាងកើតហើយណាមាន3ខ្ញុំហើយណាផ្លូវចិត្តហ្នឹងត្រូវប្រកបដោយលក្ខណ្ឌ3យ៉ាងទៀតបំផុតហើយចាំមើលណាខ្ញុំស្ដាប់មើលចាស់តើទៅរួចឬអត់ទី1ជាសភាពចិត្តដែលបានបន្សុតរួចហើយពាក្យថាបន្សុតរួចហើយហ្នឹងទី1បន្សុតបែបម៉េចជាសភាពចិត្តដែលមានលំនឹងក្នុងអារម្មណ៍តែមួយសិនជាប្រកបដីរបស់ពួកយើងខ្ញុំតាំងពីបើកភ្នែករហូតដល់ដេកទៅវិញកុំតែពេលដេកលក់
ចិត្តរបស់ញោមធ្វើការតោងអារម្មណ៍ប្រសិទ្ធប្រសាទមិនចេះនៅម្ដុំទេញោមឃ្លៀងខ្លួនហូបញោមដែរឃើញទឹកសមុទ្រដែរវាមិនចេះនៅម្ដុំមិនចិត្តរបស់ពួកយើងក្លាច់ទៅក្លាច់មកក្លាច់ទៅក្លាច់មកវាដូរអារម្មណ៍អារម្មណ៍មានច្រើនរយច្រើនពាន់ហើយយើងដូរហូបទៀតដូចដៃថ្មចឹងយ៉ាងហូបសកម្មនឹងហូបទោះបីតែញោមកំពុងស្ដាប់ថ្មនិយាយចឹងក៏ដោយក៏មិនមែនថាម៉ោនឹងហូបដែរនេះតិចនោះតិចនេះតិចនោះឃើញគ្រាន់ថាវាទៅខាងណាច្រើនជាងទេមែនទេទី1ត្រូវធ្វើបានសិនយកបច្ចេកទេសរបស់កម្មដ្ឋានហ្នឹងមកវឹកហាត់ឲ្យចិត្តរបស់ញោមហ្នឹងកើតជាសមាធិមានន័យថាជាចិត្តមួយអារម្មណ៍មួយតែប៉ុណ្ណោះចិត្តមួយអារម្មណ៍មួយជាប្រកបដីយើងចិត្តហើយនឹងអារម្មណ៍រាប់លានដូរឆ្លាក់ដូរឆ្លាក់ទេឥឡូវអ្នកចូលធ្វើឲ្យបានទី1ចិត្តមួយអារម្មណ៍មួយស្ទើរតែ24ម៉ោងធ្វើកើតអត់ធ្វើកើតអត់ញោមធ្វើកើតអត់ឥឡូវយើងឆ្លើយដូចឯងវិញយើងគិតថាងាយចឹងធ្វើកើតអត់ចង់ហោះហោះហ្នឹងនឹងលក្ខខណ្ឌតូចតែទី1ជាប្រកបដីចិត្តរបស់យើងចេះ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 គ្រប់តាទ្វាហើយបើនិយាយពីចិត្តនោះវាលឿនណាស់ឥឡូវណាទី1ចិត្តមួយអារម្មណ៍មួយទៅរួចអត់អាត្មាឧបមាទៅចេះឧបមាថាចិត្តមួយអារម្មណ៍មួយថាឧបមាទេមិនមែនការពិតទេឧបមាញោមពូថាតែកដំទឹកចឹងជាអារម្មណ៍រូបអារម្មណ៍សម្រាប់ចិត្តរបស់អាត្មាណាពីមុនមកយ៉ាងណាមិនដឹងទេតែនៅក្នុងពេលនេះឬថាចាប់ពីនឹងទៅ24ម៉ោងត្រូវតែជាផ្លូវចិត្តដែលមានតែកដងទឹកហ្នឹងជាអារម្មណ៍តែប៉ុណ្ណោះអត់មានអ្វីដទៃហើយសភាពបែបហ្នឹងមិនមែនបានតែមួយផ្លែ5នាទីណាគឺវស្សីកើតជាលំដាប់វស្សីគឺជំនាញគឺថាចិត្តដែលមូលទៅក្នុងអារម្មណ៍តែមួយมันអាចមានពីរបានចិត្តមួយអារម្មណ៍មួយហើយមួយថ្ងៃនេះខ្ញុំនៅក្នុងយុថាក្នុងគណៈនៃចូលឈានហ្នឹងចិត្តមួយអារម្មណ៍មួយខ្ញុំធ្វើកើតអត់ទៅរួចខ្ញុំគិតថាងាយអត់អាចចិត្តរបស់យើងចឹងនេះតិចនោះតិចនេះតិចនោះតិចនេះដូរលោនេះតនេតនេអង្គុយលេងក៏បែដូរដែរហើយស្រាប់ឲ្យមកចិត្តមួយអារម្មណ៍មួយនេះនឹងទី1ទៅរួចទេអត់ទេខ្ញុំពិបាកណាស់ពិបាកណាស់លោកអើយគ្រាន់តែឲ្យកាយយើងនៅស្ងៀមកុំបំរើតែមួយម៉ោងពិបាកធ្វើផងហើយចិត្តដែលវាប្រភ្លេចប្រភ្លោតតាមកណ្ដានរបស់វានេះស្រាប់ឲ្យទៅជាចិត្តមួយអារម្មណ៍មួយតែប្រើពេលវឹកប្រមាណមិនត្រាំតែប៉ុណ្្នឹងឯងខ្ញុំមិនតន់ចប់ទេពីថាបន្សុតណាបាក់សុធៈហ្នឹងមិនតែប៉ុណ្្នឹងទេមិនមែនត្រឹមតែចិត្តមួយរំមួយទេជាចិត្តដែលកំចាត់នៅមន្ទិលអកកចេញបានសិនយ៉ាងម៉េចញោមស្អីទៅជាមន្ទិលខឹងក៏អត់មានដែរជាតែចិត្តអត់មានខឹងទេណាខឹងក៏អត់មានស្រឡាញ់ក៏អត់មានស្អប់ក៏អត់មានចំណែងក៏អត់មានមេត្តាស្អីអារម្មណ៍អីមនោចេតនាស្អីក៏អត់មានដែរអាប្រសេចប្រសាទក៏មិនបានអារីមីក៏មិនបានហើយនឹងតែមួយហើយអត់មានស្អីដែរតែយើងចាត់ទុកថាជាមន្ទិលទៀតខឹងអីសម្បីតែម្ងាក់ក៏មានដែរអញ្ចឹងពួកអ្នកមានឈានណាគ្រាន់តែខឹងតិចដាក់ឈានអស់លីងឥឡូវមើលឈានរបស់ខឹងមេធនាកុំថាឡើយថ្ងៃ26នឹងខួប20លានឆ្នាំទេក៏អាចដែរខ្ញុំមើលសភាពដឹកគាត់មើលចិត្តបានឯក្មួយ2ឆ្នាំចិត្តបានណាតិចទៀតកុំមកដល់ទេចាំចុះ20កុំថាថ្ងៃទី26ខួប20លានឆ្នាំទៀតថាអញ្ចឹងបើបានឈានថ្ងៃទី26នោះមិនថាសុចិត្តទៅផ្ទះគាត់ធ្វើសារវគ្គគាត់មួយជីវិតចាំទុកដាក់អញ្ចឹងហ្មងតោះថ្ងៃគាត់បានដែរអត់សោះហ្មងមានសំបីតែ100% ក៏មានតែគ្មានខមតែចេះតែនិយាយចុះមាត់ក៏ផ្លូវចឹងបើពូបានហោះបានហើវិញអូយនិយាយរត់មកមានអាចជិះហោះទេអស់ណាកើតមើលតាមបានគ្មានអីសំខាន់រឿងឈៀននឹងទេក្មួយអើយបានក្តីមិនបានក្តីក្មួយមើលបំណងពូចុះឯងមិននិយាយចឹងតាំងពីដើមទៅចាំបាច់អួតនឹងទៅអីបើគ្រាន់និយាយថាពូបំរងបញ្ញុលល្អបង្រៀនកូនកូននេះចឹងទៅកូនកូននឹងគ្រប់លើទឹកចិត្តបានចឹងបាច់ឆ្លៀតរឿងហោះហើឈៀនអីចឹងតែពេលធ្វើបានតាំងកលេសខេថាវាអត់អាចទេ
តែលក្ខខណ្ឌទី1មិញបានគាត់ទី1មិញវាពិបាកចុះតែថាចិត្តមានសមត្ថភាពស្អីតែប្រមាណយ៉ាងដែលអាត្មាថានោះមិនងាយណាអើឥឡូវមើលមើលទៀតបន្សតផងត្រូវបន្សតផងដូចទឹកមកកធំធ្លាប់ដល់អស់អញ្ចឹងដាក់សជូរមិនតម្កល់មិនឲ្យវារោស្អាតថ្លាចែមិនត្រាំទឹកនឹងមិនកើដូចថ្មហើយបាត់មានសម្រាមក្បីតែម្តងទៀតឥឡូវបើនៅតែខឹងជួយទៅមិនទៅរួចទេមិនត្រាំតែខឹងណានិយាយគ្រប់គ្រប់យ៉ាងហ្មងទាំងខឹងទាំងតឡាញ់ទាំងអីហ្នឹងត្រូវតែស្ងាត់តាំងពេលនោះត្រូវតែអត់មានសិនទៅពេលខាងចុះអាទី2មើលមើលទី2មើលទៅរួចអត់អត់ទេនេះលក្ខខណ្ឌទី1គឺបន្សតចិត្តជាចិត្តមានលំនឹងចិត្តមួយអារម្មណ៍មួយដល់មានជំនាញហើយជាចិត្តដែលកំចាត់ពួកនឹងបានទៀតពិបាកទេអូយជីវិតរបស់យើងផ្លាស់ប្ដូរដែរអានឹងច្រើនណាដកតាមតិចបានផងហើយយ៉ាងឯងបានផុសទៅណានោះណាវាមិនស្រាលបើធ្វើអញ្ចឹងបានកាយស្រាលបាត់ហើយខ្ញុំមើលពេលដែលខ្ញុំទៅសមាធិកុំថាឡើយបន្សតអីបានខ្ញុំត្រឹមតែចិត្តស្ងប់ល្មមបងមានរងស្រាលហើយនិយាយខ្លះបន្លំបើកភ្នែកមើលគាត់ថាគាត់ស្មានគាត់ហោះមានរងស្រាលស្រាលទេដើរផើផើមានរងស្រាលស្រាលជារបាក់បៃតេវាចេះតែធ្វើឲ្យយើងមានរងស្រាលច្រឡំបើកភ្នែកមើលកូនខ្លួនបានហោះទៅណាជាប់អានៀបតែប៉ុន្តែវាមានរងស្រាលស្រាលអញ្ចឹងឃើញអានឹងយើងបានបន្សតអីផងអឺដល់ពេលលក្ខខណ្ឌទី2ខ្ញុំលក្ខខណ្ឌទី2វាពាក់ព័ន្ធជាមួយនឹងឧបនិស្ស័យនៃការសន្សំឈានចិត្តនឹងអំពីអតីតកាលផងអញ្ចឹងមិនមែនថាគ្រប់គ្នាសត្វតែបានទេខ្ញុំទោះបីថាព្រះអរហន្តហើយព្រះអរហន្តខ្លះអត់មានឈានទេព្រះអរហន្តខ្លះអត់មានឈានទេខ្ញុំគេហៅថាព្រះអរហន្តលំដាប់សុខៈវិបស្សកៈគេដែលរបស់លោកអស់ទៅធម្មតាតែលោកអត់មានរឹតអត់មានអីគេទេព្រោះអតីតកាលរបស់លោកអត់បានសំវាពាក់ព័ន្ធយ៉ាងទៀតសម្រាប់ព្រះអរហន្តឯណាដែលមានឈានទៅបានទេខ្ញុំមានរិទ្ធអធិបារិហាទៅបានវាពាក់ព័ន្ធនឹងលោកបានសំពីដតកាលផងឲ្យយើងមានពូជមកណាមើលតែឡូវដឹងហើយបាច់មើលពូជទេមើលតែផ្លែទៅដឹងទី2វាពាក់ព័ន្ធនឹងពូជនោះទៀតឯងមានទេឯងបានសំទេអត់អត់ទៀតអត់ទៀតមែនទេអាបបាក់ទៀតអត់មានពូជទៀតដល់ពេលទី3ត្រូវតែប្រព្រឹត្តទៅតាមបច្ចេកទេសក្នុងពុទ្ធសាសនាបច្ចេកទេសនៃកម្មដ្ឋានមានច្បាប់មានក្បួនរបស់វាត្រឹមត្រូវមិនមែនរឿងរាវទេខ្ញុំមិនមែនគួយបាត់ភ្នែករាវទេអ្នកឃើញចង់រាវអីរាវទៅពួកនឹងច្រឡៃបាយកម្មដ្ឋានទៅអង្គុយនឹងអាចចង់បាត់ភ្នែកទៅថាមានចិត្តយ៉ាងតាមពីដើមអាចចង់មើលនឹងចង់មើលរឿងគួយទៅបាយសាំងបាយសតិមកអាចចង់មានភ្នែកទៅរាវមាសមើលមាសចង់រាវមាសរាវប្រាក់អញ្ចឹងឲ្យតែកំណត់អាក្រក់អញ្ចឹងទៅអង្គុយទៅបាយអាចបាយនោបកាច់ប្រកិនហើយពួកចិត្តបរិសុទ្ធគេទៅបន្សុទ្ធចិត្តឯងចង់ទៅបានស្អីបានស្អីដាក់តណ្ហាតាំងពីគុលទៅទៅអង្គុយក្នុងការបានស្អីមកវិញអាចចង់ឯងបាយកម្មដ្ឋានលក្ខខណ្ឌទី3ត្រូវតែប្រព្រឹត្តទៅតាមដំណាក់កាលរបស់វាតាមដំណាក់កាលលំដាប់លំដោយហេតុផលដែលស្របក្នុងច្បាប់ធម្មជាតិទៀតផងមិនមែនសតតអញបកើតលោកជួនកាលទៅអង្គុយដុំអង្គុយរុំថ្មអង្គុយមើលបជាអង្គុយស្ដាប់បជាយំទៅចេញមកវិញមកទៅសត្រាហើយចឹងមែនទេអង្គុយរាវបាត់ភ្នែកលេងលេងយ៉ាងដែរអត់មានក្បួនអត់មានត្រឡប់អីចឹងអត់មានវិធីអត់មានដាត់ដោយគឺមិនអាចទេនឹងលក្ខខណ្ឌទី3ខ្ញុំបាយអោះបន្ថែមឲ្យលក្ខខណ្ឌមួយទៀតបន្តអំសំលក្ខខណ្ឌតម្រងលក្ខខណ្ឌគ្រឹះមិញលក្ខខណ្ឌគ្រឹះលក្ខខណ្ឌតម្រងណាដំណាក់កាលដំបូងបុគ្គលនោះក៏ត្រូវតាំងនៅក្នុងយ៉ាងហោចណាស់សិក្ខាបទ5ដែរត្រូវតែរៀបចំអិរិយាបទផ្លូវកាយវិការព្រមទាំងដកនៅវិរតិដកនៅចេតនាបៀតបៀនសត្វទាំងបានសិនបែរថាជប់សម្រាប់សត្វទាំង
ឈប់សម្លាប់សត្វឈប់លួចទ្រព្យគេឈប់បរិភោគគ្រឿងស្រវឹងតោះតែឆ្លងផុតនឹងសិនណាត្រូវរៀបចំតាំងពីនឹងទៅសិនហើយណាក៏តាំងនៅក្នុងសាល5ដែរបានទៅរួចបើឯងសត្វនៅតែសម្លាប់ស្រានៅតែផឹកកុំសង្ឃឹមអីសោះខ្ញុំគិតមើល4ណាផ្លូវចិត្តប្រភេទណាបានអាចទៅរួចមានសមត្ថភាពដូចអាត្មានិយាយខាងដើមកន្លងមកណាទី1បន្សុតបានបន្សុតបានហ្នឹងជាឯកកតាចិត្តនេះចិត្តមួយរមមួយអត់មានពីទេហើយយើងពិបាកបើឆ្លាស់គ្នារាប់លានគណៈនេះហើយសាក់ឲ្យចិត្តមួយរមមួយទៅរួចវាលើថាភ្នែកយើងបើសឡឹងទៅណាហាមព្រិចអញ្ចឹងខ្ញុំសឹកឥឡូវឧទាហរណ៍ដាក់ឆ្នោតលេខភ្នែកនេះអាចសឡឹងបានពីព្រឹកដល់ល្ងាចមិនព្រិចទៅវិញឃើញអ្វីណាឃើញតែអ្វីក្នុងរហូតបានទេពិបាកណាស់ញោមនឹងយើងលេងលបែងលេងផងពិបាកណាស់ហើយសភាពផ្លូវចិត្តប្រភេទប្រផ្លូវយ៉ាងណោះឲ្យទៅជាអារម្មណ៍មួយបានចិត្តមូលតែមួយបានទេមិនដែរដល់ពេលទី2បន្សុតមិនទល់បានសិនអាទី2នៅក្នុងមេធាវីនឹងដែរទេដំណាក់កាលទី2តើតអស់ខំអស់ក្រោតនឹងបានអស់ឆ្លាញ់អស់ស្អប់នៅក្នុងពេលហ្នឹងនៅក្នុងជាតិហ្នឹងធ្វើបានអត់អត់ទេអត់ទេហើយថាក៏មានមួម៉ៅក្តៅក្រហាយទីទួចដែរពួកនេះមានជាតិទាំងណាឲ្យតែមានហ្នឹងគឺដាច់មកដូចឈាមខមិសនាខាងម្ដងម្ដងចុះផ្ទុះផែនដីឲ្យឈាមឈប់ឯងមានបានទេកុំថាដល់ថ្ងៃខួបបាក់20លានឆ្នាំទៀតអត់ដែរតានីបងតានីដាក់ក្បាលអាត្មាមួយច្បាស់ចែប្រយឲ្យទៅលើគោកសោះឈាមស្អីនេះឈាមជើងហ្នឹងឯងដើររាល់ថ្ងៃក្នុងឈាមជើងហ្នឹងឯងពោះបានយូរអើយឈាមដើរឈាមអីហ្នឹងមានឈាមស្អីទេបាច់សង្ឃឹមទេខ្ញុំបាច់សង្ឃឹមអាត្មាប្រាក់មុនក្តៅអីក្តៅទៅបាច់សង្ឃឹមទេដល់ទៅអត់ហ្មងតែជាមួយដល់ពេលនឹងចេញចំណេញយកលេះទៀតហ่ะប្រហែលជាអញ្ចឹងទៀតប្រហែលជាយកទៀតដេញមករឿយរឿយរហូតដល់ធ្វើរីសតបានសម្រេចប្រាំងឡើងកូនទៅសម្រេចហើយទៅរំប្រាក់ឈាមនោះមករួចសតគ្រប់ហើយការគាត់រឿងបានមួយអត់ចាំមើលថាណានញោមថាបានហើយថ្ងៃនោះបានហើយអូកអាត្មាអាត្មាទៅណាទេលោកនោះក្តៅចិត្តណាស់ជាមួយអញបានអូកបងអូសមកតែថាបើអត់បានទេបាច់មកនិយាយមើលអាត្មាទេខ្ញុំអង្គុយចាណាខ្លួនឯងអើយមែនហើយតែបងទៅបានអាត្មាទីអីដូចភ្នាល់នេះអញ្ចឹងណាអោដល់ពេលដល់ពេលលក្ខណ្ឌទី2មិនទី1ណាដល់ពេលទី3ក៏តែមានពូជវាដតកាកាលណាយើងចង់ដឹងថាពូជយើងមិនយើងមើលផលឲ្យយើងចង់ស្គាល់ពូយើងមើលផ្លែបានយើងមើលញោមឥឡូវមើលសមនឹងអតីតកាលសមឈានអត់យើងមើលខ្លួនញោមឥឡូវនេះសមនឹងអតីតកាលបានសមអត់ផ្លែមើលផ្លែហើយសមនឹងពូជរបស់ខ្លួនបានអត់មែនចេះតែបានណាអោះដល់ពេលទី3ត្រូវតែប្រព្រឹត្តទៅក្នុងបច្ចេកទេសកម្មដ្ឋានយ៉ាងត្រឹមត្រូវសុក្រិតបំផុតមានដំណាក់កាលស្របតាមច្បាប់ធម្មជាតិអត់មែនគួយរាវបានទេអ្នកដែលមានចេតនាល្អចេតនាបរិសុទ្ធខុសតាំងពីដើមអូថោអាចចង់រាវមាសបានភ្នែកទៅបាញ់ដើររោមមាសមកបាច់ទិញមិនសិនរាវឯងនឹងតែបាច់អាចបាច់នោមចូលប៉ែតហ្មងរោវិខុសគោលដៅនៃកម្មដ្ឋានតាំងពីដើមអង្គុយទៅរំពឹងរកតានោះឯងមានអត់តហាក់ដងនេះទៀតបានទៀតបានទៀតបាននៅណានៅណានៅណាអាចចិត្តរំពឹងដូចយកបញ្ជូនចិត្តទៅឲ្យបានចិត្តមើលបានខ្ញុំដូចខ្ញុំយកញួរវាយកង់ឡានវាយឲ្យឡងវាយឲ្យឡងទៅក៏បានខ្លួនឯងពងបកាច់តោងអាចចិត្តឲ្យបញ្ជូនទៅទៀតបានទៀតបានរោវិវាបានបកាច់ងាប់ហើយកើតមជ្ឈារដ្ឋបែកអាចបែកនោមមកនោះទី3ដល់ពេលទី4លុះតែនេះបានត្រៀមជើងព្រួលទៅតាមដំណាក់កាលសិលសមាធិបញ្ញាសិនសិលសមាធិហើយណាក៏ត្រូវតាំងនឹងសិក្ខាបទ5ដែរទម្លាក់ចោលការសម្លាប់សត្វឲ្យបានបើនៅតែមានចិត្តបន្ទោសជាមួយសត្វតូចតែល្អិតប៉ុណ្ណឹងឡើយប្រភេទចិត្តហ្នឹងជាឧបសគ្គពួកនេះបានរៀបរាប់យ៉ាងថាចិត្តនៅក្នុងកម្មដ្ឋានលុះតែអត់មានអាហ្នឹងហើយចុះបើយើងនៅតែមានចេតនាបៀតបៀនសត្វនៅឡើយវាជាឧបសគ្គខាងដើមនេះយ៉ាងមិនត្រូវមានសិល5យ៉ាងតិច
ហេតុផលចឹងខ្ញុំវាមានចឹងណាខ្ញុំហើយឥឡូវឆ្លើយតបបណ្ដឹងចោះអាត្មាទុកពេលក្នុងការឆ្លើយសំណួរចំនួន5នាទីខ្ញុំក៏មិនបានបានតបបាត់ទេខ្ញុំមើលឡាយមករយៈពេលប្រហែលនេះយោមទាំង100នាក់103នាក់យោមដែលមានសំណួរអាចសួរបានណាយោមណាដែលថាអាត្មានិយាយបើកយោមថាងដូចគុណនិយាយត្រូវទេខ្ញុំចាប់ទៅលេងឲ្យបានមកបញ្ជាក់អាត្មាបងខ្ញុំនិយាយចោលលោកយកត្រូវប្រាក់ផងមិនត្រូវទេណាគូស្រួលនេះរកវីដេអូវិញទាំងគាត់ដល់អាចត្រូវរហូតចឹងខ្ញុំរកអានីតិអត់ត្រូវឲ្យបានហើយប្រាប់ផងថាត្រូវមិនអាមាស្រួលសងប់នោះមិនឲ្យនិយាយណាឲ្យទៅចាប់បានថាខុសមិនយកបាយស៊ូនោះបានណាមកឆៃមើលខមមិនតិចថ្ងៃនេះថ្មវីដេអូក៏ល្អសេវាក៏ល្អនៅពេញមកថ្មវីដេអូឡើង100ចូលពេញហើយ Wi-Fi ទៀតមិនអស់ទេខ្ញុំខ្ញុំមិនទាន់ដេកទេមើលម៉ោងប្រហែលទេតែ9ឡើយតាខ្ញុំយកមកសួរនរបានណាឥឡូវអាត្មារកមើលសំណួរសំរុំតិចខ្ញុំមិនអាចឆ្លើយគ្រប់សំណួរទេសំណួរឡើងវែងពេកសំណួរខ្លះមិនចាំបាច់សំណួរខ្លះវាពោះហេតុនៃការឆ្លើយខ្ញុំមានអីសួរអូខ្ញុំសួរពីរឿងមនោមយិទ្ធិខ្ញុំចាស់សំណួរដល់តើមនោមយិទ្ធិជាប់ពាក់ព័ន្ធនឹងបាទេហាទេយល់បាទបានជានិយាយរឿងមនោមយិទ្ធិត្រូវបកស្រាយពីរបែបព្រោះសម្រាប់ខ្មែរយើងយកពាក្យមនោមយិទ្ធិនោះមកប្រើក្នុងន័យបែបទៀតសិភើមកក្បាលគេបានសរសេរដាក់ឈ្មោះចំណងជើងថាមនោមយិទ្ធិពេលទៅបើកមើលទៅអត់មានទ្រឹស្ដីពុទ្ធសាសនាទេអត់មានពាក់ព័ន្ធរឿងជារឿងអីទេនិយាយពីរឿងបែបកំណត់ទៅវិញមនោមយិទ្ធិគេនោះមនោមយិទ្ធិនៅក្នុងសិភើខ្មែរណាអាត្មាផ្លេចទៅមិនដឹងជានៅពុនដល់ណាទេធ្លាប់ឃើញគេនិយាយក្នុងន័យបែបណាគេនិយាយក្នុងន័យថាគេចង់ផ្ដល់ជាមេរៀនជារូបមន្តគ្រឹះសិនថាអ្វីក៏ដែរឲ្យតែចិត្តយើងបងគឺដឹងតែជោគជ័យដឹងតែបានសម្រេចឲ្យតែចិត្តរបស់អ្នកតាំងសុខថាយកវាបានយូរនឹងឆាប់តែប៉ុណ្ណោះគេផ្ដល់ជារូបមន្តអញ្ចឹងឲ្យតែចិត្តរបស់អ្នកប្រកងថាត្រូវតែទៅដល់ណាអាស្រ័យតែពេលវេលាតែប៉ុណ្ណោះយូរនឹងឆាប់បើប៉ុណ្ណាក៏ដោយដឹងតែបានណាហើយគេបង្កើតជាទ្រឹស្ដីថាសភាពចិត្តរបស់យើងបើយើងបញ្ជូនទៅអីណាវាស្មើនឹងយើងបង្កើតទំនាញមួយទំនាញស្រុកទីទំនាញនៃចិត្តញោមកុំច្រឡំជាមួយនឹងទំនាញរបស់ភពហ៎អូថោរិភពផែនដីមួយចឹងហ៎វាមានទំនាញបើញោមឡើងលើបន្តិចធ្លាក់វិញហ៎តោះទៅយើងប្រើកំជ្រួចណាមួយរុញផុតហ្មងទៅដល់នោះតែភុយហើយវាផុតដែនវាអូថោថាផែនដីយើងចឹងចុះអូថោទំនាញដូចជារង្វង់ស្អីមួយបាត់ជាមួយដូចកង់អីមួយចឹងហ៎កំរាស់ប្រហែលណាទំនាញហ៎អញ្ចឹងបើយើងនៅក្នុងកងនឹងទេធ្លាក់មកដីវិញដែរដីដូចមេដែកដូចមេដែកស្រុកមួយចឹងតែបើយើងប្រើកំជ្រួចអីមួយរុញឲ្យខ្លាំងទៅជំនះហើយជំនះទៀតទៅផុតទៅដែកទៅតឹងទៅតែងខ្ញុំធ្លាប់មើលវីដេអូដែលគេប្រើយានហោះទៅផុតដែរខ្ញុំមើលក្នុងយាន NASA មកគេថតសកម្មភាពពួកគេនៅក្នុងទីអវកាសសក់ក៏តែទៅពីទៅពីនំអីដាក់លព្រាតែទៅពីទៅពីដែរអូផុតទៅនេះដីមិនមែនតែផែនដីរបស់យើងទេដែលមានទំនាញភពផ្សេងផ្សេងទៅភពគេក៏មានទំនាញតែវាខ្សោយជាផែនដីដូច្នេះបើអ្នកវិទ្យាសាស្ត្រទៅទុំទៅចោះលើភពព្រះអង្គត្រូវការចេញពីនោះមកវិញក៏ត្រូវតែមានស្អីរុញច្រានដែរព្រោះនោះទាញដែរមិនតែឯងទេគេត្រូវធ្វើកំជ្រួចត្រៀមទុកមួយក្នុងកាក់បាញ់ចេញពីនោះមកវិញទៀតមកឡើងជិះអាកំជ្រួចតមកវិញមកទម្លាក់ខ្លួនវិញដូចគ្នាពេលដែលយើងចោះទៅក្នុងភពព្រះអង្គខ្ញុំមិនមែនចោះទៅឆ្ពកដូចសត្វទុំធម្មតាទេត្រូវតែមានបំពង់កំជ្រួចសម្រាប់ច្រានបើថាយើងចោះទៅមានអាបាញ់ច្រានជួយទប់
ឬយើងទុកកង់5កង់ទុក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 បន្តិចម្ដងបន្តិចម្ដងបើថាបើដល់តាមចិត្តបោកបន្តិចអស់សោបញ្ជាក់ឃើញថាភពនីមួយនីមួយមានទំនាញហើយមានដែនរបស់ទំនាញមានខេតរបស់វាដល់ណាដល់ណាដល់ពេលយើងយកចិត្តមកនិយាយពីទំនាញណាក្រែងលោកខ្ញុំច្រឡំថាចិត្តហ្នឹងមានទំនាញចឹងដែរអូថោះខ្ញុំនឹកគេចឹងវាស្មើនឹងចិត្តរបស់ខ្ញុំបញ្ជូនទៅត្រូវទាញធ្វើឲ្យមកខាងទៀតមានអារម្មណ៍ថាដូចជាមានស្អីមកប្រាប់ខាងមានអ្នកណាគេចរន្តមួយមកពីក្រៅមកកេះអ្នកឯងហ្នឹងឲ្យយើងស្អាតជក់ទៅវិញឆ្លោឆ្លងនេះមិនមែនទេអានោះជាដំណាក់កាលដំណើរការនៃរូបធាតុតាចិត្តមិនមែនបែបនោះទេនាមធាតុមិនធ្វើការបែបនោះទេដែលគេប្រើពាក្យថាចិត្តអាចស្រោបទាញបានឲ្យខ្ញុំព្រោះចេះនៅក្នុងពុទ្ធសាសនាបានសម្ដែងអំពីអត្ថបទ4ឆន្ទៈវិរិយៈចត្តវិមង្សាដែលលើដែលលើអត្ថបទអត្ថបទតិដែលលើនេះខ្ញុំខ្ញុំដឹងថាអត្ថបទនឹងមានន័យថាម៉េចអត្ថបទអាឡាថ្មនិយាយពាក្យនឹងតិចណាអត្ថបទតិអត្ថិនឹងគឺមិនមែនរឹតផុសហើយទេអត្ថិភាសាបាលីទាំងហ្នឹងមានន័យថាអ្វីណាដែលយើងប៉ងវាការបានសម្រាប់នេះហៅអត្ថិដូចថាខ្ញុំប៉ងអីគេការសម្រាប់បានហៅអត្ថិអត្ថិក្នុងអត្ថប្រាថ្នាភាសាបាលីបានសម្រាប់មកដល់ពេលបាតៈបាតហ្នឹងបែរថាគ្រឹះបែរថាអធរទាំង4យ៉ាងហ្នឹងគឺជាគ្រឹះគឺជាគោលដែលនាំឲ្យបានសម្រាប់អ្វីដែលយើងប៉ងគេហៅថាអត្ថិបាតតន់មិនមែនអធិប្បាយនឹងពាក់ព័ន្ធហោះហើររត់អីទេ4វិធីធម៌4យ៉ាងដែលយើងសមាទានអនុវត្តវាបានអស់ហើយវាជួយឲ្យយើងបានសម្រេចនៅអ្វីដែលយើងប្រងមិនមែនគ្រប់គ្នាទេគេហៅថាអធិប្បាយ4នឹងស្អីខ្លះឆន្ទៈវិរិយៈចត្តវិមង្សាឥឡូវអាត្មានិយាយខ្មែរស្ដាប់សិនពួកភាសាបាលីបាទស្ដាប់ណាស្អីគេឆន្ទៈវិរិយៈចត្តជាភាសាចត្តនឹងឆន្ទៈហ្នឹងមិនដឹងជាស្អីចិត្តឆន្ទៈឆន្ទៈពាក់ព័ន្ធចិត្តចិត្តក៏ពាក់ព័ន្ធចិត្តខុសគ្នាដែរណាញោមឆន្ទៈឲ្យស្រួលស្ដាប់ពូទោះថារបស់មួយនេះជារបស់ដែលញោមចង់បានថាញោមឈរនេះឲ្យស្រួលនេះរបស់មួយជារបស់ដែលញោមចង់បានញោមឈរនេះពេលដែលញោមឈរហ្នឹងញោមបដោតចិត្តថាអញត្រូវទៅដល់ឡៃនេះអញត្រូវទៅដល់ឡៃនេះសន្លឹកហ្នឹងក្នុងចិត្តរបស់ញោមសន្លឹកថាអញត្រូវទៅដល់ហើយបាទការផ្គងចិត្តថាអញត្រូវឲ្យដល់កន្លែងហ្នឹងការឆន្ទៈស្រួលយល់ទេពេលដែលខ្ញុំសឡឹងទៅអីខ្ញុំអញនឹងទៅអញផ្គងចិត្តផ្គងចិត្តផ្គងចិត្តបោះទៅនោះមិនមែនចិត្តហក់ចេញទៅទេតែប្រើភាសាទៅដាប់ផ្គងចិត្តតម្រង់ទៅរកគោលដៅនោះជាឆន្ទៈដល់ពេលសេចក្តីផ្លូវសេចក្តីព្យាយាមនៃចិត្តនឹងផងសេចក្តីព្យាយាមតាមកាយក្នុងគណៈដែលយើងអនុវត្តពួកយើងគ្រាន់តែផ្គងហើយយើងធ្វើអីសោះមិនដល់មែនទេយើងធ្វើខ្លះទៅមិនត្រូវមានសកម្មភាពដើម្បីដកឯងសេចក្តីព្យាយាមបំរើចិត្តដែលកងទៅនងគេហៅថាវិរិយៈយើងបានតបងក្នុងចិត្តឲ្យស្រុកយើងសូមឲ្យស្រុកខ្ញុំជាស្រុកស៊ីវិល័យចង់ឃើញស្រុកទេហ្នឹងចង់ឲ្យខ្មែរហ្នឹងរុងរឿងមានមុខមានមាត់ហើយក៏ដេកលក់បាត់ទៅមិនដែរធ្វើអីសោះហើយហ្នឹងមានអត្ថបាទឯងមានដុំអត្ថក្បាលម្ដុំអត្ថឡានជាតិដែរមិនដែរធ្វើអីអញ្ចឹងសេចក្តីជាយាមទាំងកាយនិងវាចាទាំងផ្លូវចិត្តនឹងផងដើម្បីដល់កន្លែងនោះគេហៅថាវិរិយៈទីនេះមេរៀនគួរជាមេរៀនយកមកប្រើក្នុងសង្គមយើងរាល់កាយកាយក៏ដោយខ្ញុំបើមានអា4ហ្នឹងមិនកម្របរាជ័យណាច្រើនតែបានជោគជ័យតែភាគច្រើនណាទ្រឹស្ដីល្អល្អពិបាកតែអនុវត្តទេទ្រឹស្ដីល្អមានច្រើនតែបាក់អនុវត្តដល់ពេលទី3ចត្តៈស្អីទីចត្តៈខ្ញុំ
ចិត្តតាគឺជាផ្លូវចិត្តដដែលហ្នឹងប៉ុន្តែជាចិត្តដែលរសារជំហរដែលខ្លួនបោះឆានតាក់អញ្ចឹងហើយมันអាចមានស្អីណាមួយមករំលាយបានទេការផ្គងចិត្តនៅក្នុងគោលជំហរដដែលក្នុងឯងការបដិញ្ញាចិត្តយ៉ាងដាច់ខាតថាអញឈរទីហ្នឹងអញត្រូវតែធ្វើអញ្ចឹងរហូតទាល់តែបានសម្រេចការរសារចិត្តរសារជំហរបែបហ្នឹងបានថាចាំចាំទៀតមិនថាថាចិត្តដាក់ខ្ញុំឃើញតែខ្លះគាត់ផ្គងចិត្តបានផ្គងចិត្តទៅមកទៅក្រោយឈប់ហើយស្រឡាញ់ចិត្តហ្នឹងទៅគេបង្កើតរឿងអីមួយទៅថ្ងៃនេះស្រឡាញ់ចិត្តគ្នាណាបានប្លន់យកចិត្តឯងបងស្រឡាញ់ចិត្តជាងគេជាងឯងថាថាប្លន់យកចិត្តឯងមកមានណាស្រឡាញ់ដូចឯងមកទឹកក្រោយសាបឆឹងសាបឆឹងយើងវាអាចថាមានកូនឆាន់តាក់ប៉ុន្តែវារីកអត់មានចិត្តតាក់ក៏អត់មានអត់បានអីទេឬអាចយើងនិយាយបានថាឆាន់តាក់អត់ពិតផងបើវាពិតវារុញវារុញចិត្តតាក់ឯកើតហើយចិត្តតាក់គឺជាការអធិដ្ឋានដ៏មុតមមបំផុតនៅក្នុងចំហនៅក្នុងទឹកដៅដែលខ្លួនបានបោះចិត្តរួចទុកជាស្រេចហើយពិបាកជាងគេអត្រង់ដល់ខ្ញុំមនុស្សតែជួបឧបសគ្គតិចតិលាក់ចោលកំររសាហ្នឹងបានអាអងទី3គឺបាក់ទោះបីថាលោកគិតថាដឹងតែផ្លូវហ្នឹងត្រូវក៏ដោយទោះបីថាដឹងផ្លូវហ្នឹងត្រូវក៏ដោយឃើញដំណើររបស់ខ្លួនទៅអង្គើអង្គើមកហើយតែពិបាករសាផ្លូវចិត្តឲ្យមានចំហយ៉ាងហោច្រើនតែដួលប្រកដាលទីរៀនសូត្រក៏អញ្ចឹងពេទ្យការរកស៊ីក៏អញ្ចឹងនយោបាយក៏អញ្ចឹងការសិក្សាធម៌ក៏អញ្ចឹងការវឹកហាត់នៅក្នុងកម្មដ្ឋានក៏ថាអញ្ចឹងទៀតច្រើនថាអញ្ចឹងអត់អាទី3ហ្នឹងក៏មើលអីខ្ញុំឧបមាលេងនេះខ្ញុំចង់បញ្យលកូនណាបញ្យលកូនអាយយល់និយាយមួយវាបាន3 4ដងមិនទាន់កើតឧបសគ្គបន្តិចកូនមិនសូវចិត្តទុកដាក់អីអីអញ្ចឹងតិចអញឈប់និយាយអត់ថាទៅអ្នកបញ្យលគេនិយាយបញ្យលគេបានបានខ្លះម៉ោងមើលតែប្រវត្តិពេកហត់ពេកគេរៀងប្រតិកម្មសូវល្អតែអញឈប់ម៉ែអញទេចេញតែធរនឹងមកមិនម៉ែអញទេទៅណាទៅទៅញោមកិច្ចការធ្វើបន្តិចតួចឹងមានឧបសគ្គបន្តិចតួចគ្រាន់តែសំដីគេថាពីមុខពីក្រោយចេះខ្លះយកខ្លះបើយើងបំណងរកប្រយោជន៍ពីគេគេថាឲ្យមិនស្ូវអីណាមិនស្ូវឈើបចាក់បានមុខប្រាស់តែបើញោមថាបំណងល្អសោះនេះអញពំណងដោយចេតនាល្អចង់បញ្យលវាថាទៅវាឡងមកវិញចឹងក្តៅតិចអីអញឈប់ហ่าទៅណាទៅទៅមែនទេញោមញោមខ្លាំងញោមថាស្រួលហ่าគាត់ប្រកបរហូតតែកូនណាយើងនិយាយចេះទៅអីតម្លាក់បន្តិចញោចេះតិចមកពេលនេះយើងមិនត្រូវខំក្រោតទេយើងអីអីអញ្ចឹងណាវាថាគាត់ម្ដងល្អតែគាត់និយាយថាវាភ័យភ័យដល់ទៅពេលគាត់សាកខ្លួនគាត់ថាកន្លះម៉ោងធ្វើបានពីបាជាគេអាទី3ហ្នឹងដល់ពេលទី4វិមាំងសាសំដៅយកតួបញ្ញាខ្ញុំវិមាំងសាសំដៅយកថាតើពេលដែលយើងបោះឆន្ទៈយើងហើយយើងព្យាយាមយើងរសាចំហយ៉ាងហើយប៉ុន្តែយើងចិត្តរបស់យើងតែយើងមានពលឺគាត់វិមាំងសាគឺសំដៅយកពលឺសម្រាប់បងសម្រាប់ដើរផ្លូវចាក់គោវិស័យបើនិយាយភាសាថាម៉េចចាក់គោវិស័យវិមាំងសាបើយើងគ្រាន់តែមានចិត្តបងទៅអញ្ចឹងនោះតម្កល់តែចិត្តទៅបើអត់ដឹងដើរផ្លូវឯណាផងផ្លូវចាក់ដើរទៅទៅអត់មានវិមាំងសាផងអត់ជាវិមាំងសាផងអត់មានឧបាយអត់មានវិធីអត់មានទស្សនៈអីភ្លឺស្វាងអីផងមិនទៅអត់ទៅមកលៀនជិនមានម្លាច់ខ្ញុំសម័យមួយចុះ9បានគ្រប់បានតាមសម័យយើងបើអនុវត្តណាខ្ញុំសម័យមួយ9នឹងបាក់9នឹងគ្រប់រងចាំតែពេលវេលាទេខ្ញុំបើ4នឹងមានគ្រប់មែនណារងចាំតែពេលវេលាទេគ្មានអីរាំងបានទេខ្ញុំគិតមើលពិបាកទប់ទល់តិចអីអ្នកអញ្ចឹងអ្នកដែលបោះចិត្តទៅអញ្ចឹងមានឆន្ទៈពេញលេញហើយចិត្តផ្គងมันអាចអីផ្ដួលបានបើថាមួយมันសម្រេចទៅមួយទៀតវិធីមួយទៀតវិធីមួយទៀតវិធីមួយទៀតមិនចេះឈប់គង់តែបានទេខ្ញុំតែវាយូរណាស់យើងប្រើពាក្យថាគង់តែទេដោយលទ្ធផលនៅក្នុងដៃអញ្ចឹងដល់ពេលអញ្ចឹងគេបង្កើតជាទ្រឹស្ដីថាតែចិត្តគិតបែបណាហើយខ្ចោះបែបណាហើយมันយូរទេនាំឲ្យយើងដល់កន្លែងនោះបានសម្រេចវាស្រោបទាញមិនមែនចិត្តរបស់យើងចេញទៅ
ជាចរន្តយ៉ាងទេតែមកពីយើងកោមអញ្ចឹងយើងចេះតែផ្អៀងទៅឈោមឈោមទៅអញ្ចឹងគេដល់មែនស្រូបទីមនុស្សបច្ចុប្បន្នគេនិយាយនៅក្នុងសភៅដែលមិនដឹងជាណាទេអាត្មាផ្លេចបាត់ទៅគេនិយាយពីសភាពផ្លូវចិត្តបែបកតិបែបទស្សនៈអញ្ចឹងទេប៉ុន្តែមនោបយុទ្ធិដែលមានក្នុងពុទ្ធសាសនាគឺនិយាយពីរឿងឈានចិត្តដែលបង្អោនទៅក្នុងការឲ្យសម្រេចអ្វីបានដូចបំណងខ្ញុំត្រឹមតែយកចិត្តគិតថាអញ្ចេះចុះចិត្តកោងអញ្ចឹងក៏អាចយ៉ាងបានដែរមនោបយុទ្ធិដូចអាត្មានិយាយរឿងផែនដីគឺមិញសត្វតាជាមនោបយុទ្ធិអីបើជាខ្ចោលក្នុងកាយបានក៏បើជាអក្រៅបានបើជាអក្រៅបានធ្វើឲ្យខ្ចោលកើតខ្លះផែនដីក៏មិនជួយផែនដីមិនជួយបានទឹកសមុទ្រក៏មិនជួយអើធ្វើឲ្យខ្ចោលបបោកតាមចិត្តរបស់ខ្លួនចង់បានវាស្មើនឹងឲ្យទឹកអង្គើដែរបើទឹកអង្គើដែរផែនដីដែលស្រោបដោយទឹក 70% ក៏ត្រូវតែរួមជួយដល់ត្រឹមតែចិត្តគិតតែប៉ុណ្ណោះសេចក្តីសម្រេចតាមផ្លូវចិត្តជាមនុស្សមយិទ្ធិមួយទៀតគេហៅបរចិត្តវិជ្ជាព្រះរហន្តដោយប្រពន្ធជាដើមអាចដឹងចិត្តអ្នកដទៃបានតោះនេះពេលដែលសភាពផ្លូវចិត្តរបស់ពួកលោកវឹកហាត់បានទៅលោកអាចជ្រាបគ្រប់យ៉ាងអំពីរាងកាយរបស់លោកលោកអាចផ្សារភ្ជាប់អារូបធាតុខាងក្រៅភ្ជាប់ជាមួយរូបធាតុខាងក្រៅអាក្នុងភ្ជាប់ជាមួយអាក្រៅបានហើយដឹងពីអាក្រៅនឹងទៀតមិនត្រឹមតែប៉ុណ្ណឹងឯងអាចដឹងពីសភាពផ្លូវចិត្តខាងក្នុងរបស់រាងកាយគេផ្សេងទៀតកាយរបស់ខ្លួនឯងដឹងច្បាស់អាស្រ័យដែលជាប់ជាមួយកាយរបស់ខ្លួនអាចដឹងបានដែរមិនត្រឹមតែប៉ុណ្ណឹងដឹងរោគទៅក្នុងផ្លូវចិត្តរបស់ដឹងរោគទៅក្នុងកាយរបស់គេបានទៀតថាចិត្តរបស់គេគិតអីមិនមែនលោកសត្វតែខ្ញុំមិនប្រើទូរស័ព្ទទេបរចត្តវិជ្ជាអញ្ចឹងបានជាព្រះរហន្តដោយប្រពន្ធជាដើមព្រះអង្គទៅសំដែងធម៌កន្លែងណាក៏មិនបាក់ដែរព្រះអង្គដឹងថាគេគិតអីភាសាអីក៏និយាយបាននិយាយទៅបបាណានិយាយទៅខ្ញុំចេះតែភ្លុកផ្លឹកទៅយ៉ាងមិនចង់និយាយទេចេះតែលាក់លាក់ហើយសំណួរមួយដែលហាមក្នុងទីនេះហាមសួរចុះដូចគុណមិនដែរអីយ៉ាងដែរទេខ្ញុំអាត្មាសូនឆ្លើយកាត់ទុកមុនមកខ្ញុំសួរដែរសូនទៅទេរឿងហ្នឹងអត់មានទេដើរដីអីអត់ដល់ហើយហើយគុំអាចហោះដែរមាននៅថ្ងៃគេសែងទៅដុតតែខំពេលនោះព្រះរហន្តទាំងឡាយធ្វើវិបស្សនាកម្មដ្ឋានតែត្រូវឆ្លងកាត់ឈានដូចយ៉ាងណាបើបំណងចង់បានឈានគឺពិតជាអត់បើក្នុងចិត្តមានតណ្ហាបែបហ្នឹងហើយអ្នកបានថ្នាក់សោតាឆ្លងកាត់ឈានហើយឬនៅទីគុណសំដួលញោមដោយថ្មបាននិយាយថាព្រះរហន្តមាន2ប្រភេទមួយគេហៅសុខវិបស្សកៈសុខវិបស្សកៈគ្រាន់តែគេលេចក្នុងចិត្តរបស់លោកអស់ទៅដោយសារបញ្ញារបស់លោកកើតឡើងវាវាយបំបាក់អវិជ្ជាបាត់ទៅតែលោកគ្មានអីពិសេសលើនោះទេជាមនុស្សធម្មតាអត់មានឈានចិត្តអត់មានរិតអត់មានអីទេដូច្នេះព្រះអរហន្តប្រភេទនេះណាអត់មានឈាននេះវាមិនចាំបាច់ពេកទេនៅក្នុងទិសដៅក្នុងការចាត់កន្លែងមិនចាំបាច់ដល់ឈានទេលោកអត់មានឈានទេហើយក៏មានរិតដែរព្រោះរិតកើតក្រោយឈានទេមានឈានសិនជាបាទទៅមានរិតអធិណាព្រះរហន្តដែលជាសុខវិបស្សកៈគឺអត់មានទេខ្ញុំទៅមើលនៅក្នុងគម្ពីរអភិធម្មទៅនឹងឃើញព្រះអង្គបែងចែកបុគ្គលបញ្ញៈនៅក្នុងនោះមានព្រះរហន្តបដិសម្ពទាវិជ្ជា3ឆលភិញ្ញាសុខវិបស្សកោនេះមានប្រភេទដែលមានវិជ្ជា3ក៏មានអភិញ្ញា6ក៏មានវិជ្ជា8ក៏មានសុខវិបស្សកៈក៏មានព្រះរហន្តដែលមានអីសោះមានលោកមានតែអាសវៈកយៈវិជាមួយទេព្រះថាចិត្តរបស់លោកអស់កលេសទៅបាត់ទៅដូចដើមឈើដែលអស់ជ័រអញ្ចឹងគ្មានផ្កាគ្មានផ្លែគ្មានផ្កាគ្មានស្អីលម្អគ្មានក្លឹបអីគេទេគឺអស់ជ័រទៅស្ងួតស្រឹងកលេសស្ងួតស្រឹងអញ្ចឹងទៅតែប្រង
តែព្រះរហន្តខ្លះទៀតដោយសារដតកាលោកសំមកហើយដោយសារដំណាក់ការលោកឆ្លងកាត់កម្មដ្ឋាននឹងផងទៅក៏កើតឈានទៅហើយក៏មានអធិបារិហាមកផងដោយពពុតដោយមូកលៀនដោយអីយ៉ាងមកដោយព្រះសារិបុត្រអីយ៉ាងដោយព្រះអនុរុទ្ធអីយ៉ាងទៅណាហើយចំណែកសំណួរយំថាជួយបុចិត្តយើងបងចង់បាននេះចង់បាននោះនឹងមិនដែរទៅកម្មដ្ឋានអនុងឯងបែកកម្មដ្ឋានអាកំណត់អក្រក់តាំងពីដើមទៅនឹងទៅអង្គុយបំរើតនហាតាឧទោនអញបងថាអញចង់បានភ្នែកទឹកមើលមាសបាក់រោស៊ីពេកដើមមើលមាសដូចយើងឆ្លោះមើលត្រីមើលកែបហ្នឹងដល់ពេលទៅអង្គុយទៅអង្គុយបំរើនោះកងចិត្តទៅតាមនោះហើយរឿងអីបងបែកកម្មដ្ឋានខ្ញុំសម័យកុំនិយាយដល់រឿងចង់បានមាសខ្ញុំសម័យតែចិត្តរបស់ខ្ញុំចង់បានអីហើយវាចិត្តតខកចង់បានចង់បានមកយុដេលួយធ្វើមិនបានធ្វើមិនបានតែតែតែធ្វើមិនបានតែបានឲ្យតែយូរតិចក្បាលធ្លាយហើយដល់តាមកើតបញ្ហាហើយសភាពចិត្តដែលយើងបញ្ជូនទៅឲ្យខកបញ្ជូនទៅឲ្យខកអាត្មាឧបមាថាដូចយើងយកអញួរវាយកង់ឡានវាយខ្លាំងទៅពីក្បាលខ្លាំងអាបោះចិត្តទៅឲ្យលុបទៅឲ្យបានបោះឲ្យបានចុះដល់ពេលចង់បានយ៉ាងទាំងបែរដើមកំណត់អក្រក់ចឹងទៅអង្គុយបិទភ្នែកគួយទៅរាវឃើញស្អីចឹងវិញអានស្អីគេចឹងតម្រងទៅដល់តាមាសនោះមកវិញបែកអាចបែកនោមចូលបែបដែរធំសម្រាប់សំណួរដែលខ្ញុំសួរថាចុះថ្នាក់សោតាជាដើមនោះឆ្លងកាត់ឈានហើយឬនៅខ្ញុំត្រូវយល់បន្តិចសិនយល់លក្ខណៈឈាននឹងសន្តាឈាននឹងចាត់ទុកថាដូចជាភាពពិសេសមួយដែលចាំបាច់មានក៏បានមិនមានក៏បានមិនមែនត្រូវតែមានវាទេទាត់ទេខ្ញុំសួរអញ្ចឹងខ្ញុំចាប់អារម្មណ៍ពាក្យដែលអាត្មានិយាយខាងដើមមកស្បីប្រារហន្តក៏អត់ដែរប្រារហន្តតាអត់មានឈានចុះសោតានេះវាសាខាមានឈានទេអាណាតមិនដឹងសេដ្ឋីគាត់មនុស្សធម្មតាក៏មានឈានដែរគាត់យល់ទេឈាននឹងចាត់ទុកថាភាពពិសេសមួយដែលមិនចាំបាច់ពេកទេបើវាមានក៏យកវាទៅប្រើត្រូវកណ្ដងទៅតែមិនមែនជាទិសដៅទេទៅទៅវិញអ្នកបានឈានក៏មិនមែនបានថាអ្នកនឹងត្រាស់ដឹងដែរគោធោដូចតែបោះក្រៅពុទ្ធសាសនាអញ្ចឹងការសម័យមិនទាន់មានព្រះក៏មានឈានអញ្ចឹងដែរទៅកាត់ព្រមអលោកាត់អីព្រមព្រៀនតែមិនមែនអ្នកត្រាស់ដឹងទេអស់អំណាចនៃបុណ្យកុសលហ្នឹងទៅមកកើតជាមនុស្សធម្មតាធ្លាក់រូបដាក់ប្រែវិញធម្មតាវិលទៅវិលមកអញ្ចឹងភាពឈានមិនមែនមានភាពចាំបាច់ទេណាអ្នកណាយល់ច្រឡំថាតើបានឈានមកគេទាំងគាត់ថាត្រាស់ហ្នឹងឈួរដែរចេះតែតម្រុកទៅរកឈានទៅពេលបានឈានក៏អីប្រដៅឈានមិនមែនជាភាពចាំបាច់ទេមានក៏មានមានក៏អត់សោតាមបាច់ឆ្លងកាត់ឡើយនឹងទេព្រះអរហន្តផងក៏បាច់ដែរតោះនេះខ្ញុំឥឡូវប៉ុណ្ណឹងទៅចុះខ្ញុំវាយូរពេកហើយតែអស់កម្លាំងបកស្រាយមនុស្សខ្ញុំខ្លះទៀតបានឆ្លើយថ្វាយបង្គំលារោងចាក់គ្រប់អង្គសម្រាប់ពលលាខ្ញុំ